ជើញមកមុខមកជើញមកមុខមកបាទព្រោះមិនមែនជាការសំដែងទេសនាឯកការសន្តានីដេញដោលសាសួរនឹងគ្នាទៅវិញទៅមកមិនជាការសំដែងពុទ្ធទេសនាទេខ្ញុំបករណាសូមនមស្ការចំពោះព្រះដ៏មានព្រះភិយដែលព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពស្មើដោយជីវិតសពសពកាលហើយនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គទាំងគ្រប់ឋានានុក្រមទាំងអក្នុងខេត្តបន្ទាយមានជ័យសុខសេរីសោផននេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយនឹងសូមថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គដែលព្រះអង្គមានបតីខិតខំប្រឹងប្រែងនិមន្តមកដើម្បីគង់សិក្សានៅក្នុងសាលារៀនក្នុងវត្តលួងនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងជាទីបំផុតហើយនឹងសូមគោរពចំពោះលោកគ្រូអ្នកគ្រូលោកតាលោកយាយលោកមីអ្នកមីងបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ញុំបករណាខ្ញុំបាទបានទទួលនៅសេចក្តីរាប់អានអំពីព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គដែលមានបតីអនុគ្រោះនិងអំពីសំណាក់លោកគ្រូអ្នកគ្រូលោកតាលោកយាយដែលជាអ្នកសិក្សារៀនព្រះអភិធម្មនៅវត្តលួងនៃស្រុកមង្គលបុរីបាទស្រុកអាមែនស្រីសុផនទេស្រុកមង្គលបុរីនេះដូច្នោះបានពេលវេលាមួយគឺ500មែនណាក្នុងមួយខែបាន500នឹងមួយថ្ងៃ
នឹងធ្វើការសន្ទនាសាកសួរគ្រប់បញ្ហានានាចាប់តាំងអំពីម៉ោង2ហើយបើសិនជា5រយនឹងវាជន់ជាមួយនឹងថ្ងៃសុខថ្ងៃសៅរ៍អាទិត្យហើយនឹងមានថ្ងៃសិលដែលខ្ញុំបរៀននៅសាលានោះយើងចាំខិតលើក្រោមតិចតួចទៅអញ្ចឹងយើងឲ្យដំណឹងជាមុនទៅយើងជួបគ្នាទៀតណាណាចឹងក្នុងកិច្ចចាប់ផ្ដើមនេះខ្ញុំបកករណានឹងសូមអរតនីប្រគុណម្ចាស់គ្រប់គ្រប់ព្រះអង្គមាននៅបញ្ហាកម្មណាឬក៏លោកគ្រូអ្នកគ្រូមាននៅបញ្ហាកម្មណាសាសួរផ្ដល់មកហើយខ្ញុំបកករណាខ្ញុំបាទនឹងមានសេចក្តីដោះស្រាយរួមជាមួយនឹងលោកគ្រូអ្នកគ្រូដែលបានធ្លាប់រៀនសូត្រមកទាំងប្រគល់ម្ចាស់និងសន្តានានៅព្រះធម៌របស់ព្រះអង្គដែលមានមូលដ្ឋានក្នុងបត្រៃបេដកហើយនឹងក្នុងព្រះអត្ថកថាជាមូលជាមូលដ្ឋានណាណាមិនយោពីកំពីឯណាឯណីទេគឺមូលដ្ឋានគឺបត្រៃបេដកនឹងព្រះអត្ថកថាណាដើម្បីអ្វីគឺដើម្បីឲ្យបានយល់នៅភជិញ្ជនៈរបស់ព្រះអង្គផងបានយល់នៅសេចក្តីអត្តក្នុងភជិញ្ជនៈរបស់ព្រះអង្គផងបានយើងយួរការយល់នោះមកប្រព្រឹត្តជាមួយនឹងការប្រតិបត្តិដើម្បីឲ្យវាឃើញដូចការយល់របស់យើងទៅតាមការដឹកនាំរបស់ព្រះអង្គពីព្រោះសំខាន់គឺយើងត្រូវការប្រតិបត្តិឲ្យបានត្រឹមត្រូវនៅក្នុងគោលការណ៍ដែលព្រះអង្គទ្រង់បានប្រកាសនៅសាសនារបស់ព្រះអង្គជាសាសនាប្រព្រឹត្តទៅដើម្បីរួចផុតចាកទុក្ខទាំងពួងមិនអញ្ចឹងហើយដើម្បីនឹងរួចផុតចាកទុក្ខទាំងពួងយើងសិក្សារៀនសូត្រសេចក្តីទុក្ខនឹងវាត្រូវរលត់អាស្រ័យព្រះនិព្វានអាសេចក្តីទុក្ខទាំងអស់ហ្នឹងទាំងកិលេសទាំងខន្ធហ្នឹងវាត្រូវរលត់ក្នុងព្រះនិព្វានឬក៏រលត់អាស្រ័យព្រះនិព្វានដើម្បីនឹងឲ្យទុកគឺខន្ធទុកមានកិលេសមានអភិសង្ខារមានខន្ធដែលត្រូវរលត់ក្នុងព្រះនិព្វានឬអាស្រ័យព្រះនិព្វាននោះ
តលតែវាមានការប្រព្រឹត្តតាមផ្លូវរបស់ព្រះអង្គទៅកាន់ព្រះនិព្វាននិងទៅដល់ព្រះនិព្វាននេះអាផ្លូវហ្នឹងដែលយើងនិយាយអំពីការប្រតិបត្តិតើការប្រតិបត្តិរបស់យើងវាចូលទៅក្នុងផ្លូវរបស់ព្រះអង្គដែលទៅកាន់ព្រះនិព្វាននិងទៅដល់ព្រះនិព្វានដែរឬអត់ព្រោះផ្លូវហ្នឹងមិនមានច្រើនទេមានតែមួយឯងគឺអរិយមគ្គប្រកបដោយអង្គ8ប្រការអរិយមគ្គប្រកបដោយអង្គ8ប្រការហ្នឹងយើងថានិយាយអំពីវិបស្សនាក៏បានយើងនិយាយអំពីសតបដ្ឋានក៏បានឬក៏យើងនិយាយពោធិបក្យធម៌ក៏បានក៏ប៉ុន្តែឲ្យតែការប្រព្រឹត្តរបស់យើងហ្នឹងវាជាគោលធម៌នៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការបថាយើងនិយាយចឹងមែនក៏ប៉ុន្តែដល់អាការប្រតិបត្តិដើម្បីញាំងធម៌នឹងឲ្យកើតឡើងនៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការដែលជាមិនមែនទេអាហ្នឹងវាអត់វាអត់ជាផ្លូវដើម្បីទៅកាន់ព្រះនិព្វានដោយហេតុមានសភាពអញ្ចឹងឯងបានជាយើងសិក្សាបានច្រើនឆ្នាំមកយើងត្រូវសន្ទនាគ្នាណាស់លោកគ្រូយើងត្រូវសន្ទនាគ្នាថាតើការដែលយើងប្រព្រឹត្តមកយើងបានធ្វើមកជារៀងមកតើអាចត្រឹមត្រូវទៅតាមគោលការណ៍ដែលព្រះអង្គទ្រង់បានសម្ដែងដែរឬអត់នេះខ្ញុំបករណាខ្ញុំបាទគ្រាន់តែលើកជាសេចក្តីផ្ដើមមកប៉ុណ្ណឹងហើយក៏និមន្តកម្មណាឬក៏លោកគ្រូអ្នកគ្រូមានបញ្ហាកម្មណាសូមអរតនានិមន្តឲ្យសូមអញ្ជើញក៏ប៉ុន្តែវាមានសំណួរមានវាស្រាច់ហើយនេះសំណួរនេះកន្តិសំណួរនេះទុកសិនតើចង់សាកសួរបញ្ហាផ្ទាល់ផ្ទាល់មាត់សិនណាហ្នឹងហើយចាំយើងចូលសំណួរហ្នឹងចឹងកូនចាស់រតនានិមន្តមានបញ្ហាណាសាកសួរក្រាមានទេទីណាមីក្រូនេះអានេះចូលចឹងហៅខ្ញុំអត់ឮអ្នកគ្រូជួយមើលតិចអត់ទេតែយូរបន្តិចវាបាត់ខ្លួនវាចា៎នៅតងណាគេអូតូគេអូតូអូតូគេបាត់លឿន
បឋមខ្ញុំប្រកាសណាសូមនមស្ការដល់ព្រះរតនត្រ័យទាំង3ដែលជារតនដ៏ប្រសើរគង់គួសនៅលើលោកសពសពកាលហើយនឹងសូមនមស្ការដល់ព្រះអង្គគ្រូថេតិញ្ញណោអត់មាននៅអត់មាននៅក៏នឹកឃើញគុណលោកដែរហើយនឹងនមស្ការចំពោះព្រះថេរៈព្រះអង្គតាព្រមទាំងព្រះសង្ឃគ្រប់គ្រប់ព្រះអង្គដែលឡាយសូមចម្រើនពរលោកគ្រូទើបណាការត្រេកអរសប្បាយចិត្តនឹងការអញ្ជើញមករបស់លោកគ្រូហើយនឹងចម្រើនពរញាតិញោមអ្នកគ្រូទាំង3ព្រមទាំងញាតិញោមលោកតាលោកយាយទាំងអស់គ្រប់គ្រប់រូបសំណួរតាមពិតឬសូលោកគ្រូអញ្ជើញមកហ្នឹងក៏ត្រៀមច្រើនដែរប៉ុន្តែមិនហ៊ានសួរច្រើនទេព្រោះទុកឱកាសឲ្យលោកយាយលោកយាយគាត់សិតតែត្រៀមសំណួរផងដែរអញ្ចឹងសុំឱកាសតែមួយសំណួរទេដើម្បីបានឱកាសឲ្យលោកយាយលោកតានិងព្រះអង្គគ្រប់ព្រះអង្គបានសួរផងដែរប៉ុន្តែការសួរទៅនេះបើមានការខុសឆ្គងឬមួយមិនសមគួរយ៉ាងណាសូមប្រគុណម្ចាស់អធ្យាស្រ័យនិងមេត្តាភ័យទោសព្រមទាំងលោកគ្រូអ្នកគ្រូមេត្តាអធ្យាស្រ័យដល់អាត្មាផងព្រោះវាបញ្ញាទុនខ្ចីក៏អាចថាសំណួរនឹងវាមិនត្រូវតាមអធ្យាស្រ័យអីចឹងទៅក៏សូមអធ្យាស្រ័យដល់អាត្មាផងចឹងដោយសារសុំសំណួរនេះមុនចោះព្រោះកាលណាបើផុតពីពេលនេះទៅគឺតរតាមួយខែទៀតបានលោកគ្រូជើញមកទៀតចឹងហើយនៅពេលឆាប់ឆាប់ខាងមុខនេះអាត្មាភាពនឹងបានឱកាសពីលោកគ្រូជាម្ចាស់នឹងញាតិញោមព្រមទាំងប្រគុណម្ចាស់ទាំងអស់មេត្តាអនុគ្រោះឲ្យអាត្មាភាពនឹងបានឱកាសធ្វើដំណើរទៅដែនដីពុទ្ធភូមិហើយខ្ញុំកណាសូមសួរលោកគ្រូថាតើការធ្វើដំណើរទៅយ៉ាងនេះក្នុងពេលខាងមុខឆាប់ឆាប់នេះតើត្រូវគិតយ៉ាងណាត្រូវធ្វើយ៉ាងម៉េចដើម្បីសម្រេចជាបុណ្យកុសលដ៏ធំព្រោះធ្លាប់ស្ដាប់កសែតឬមួយក៏តាមផេករបស់លោកគ្រូនឹងថាលោកគ្រូធ្លាប់បានក៏ធ្វើដំណើរទៅតាមទីឋាននានាក្នុងដែនដីរបស់បិតាវិវត្តដាក់ដែរទាំងធម្មចារផ្សេងៗដោយច្រើនគឺមានការធ្វើដំណើរទៅប៉ុន្តែដោយសារអាត្មាភាពនេះ
វាយល់ប្រយោជន៍តិចពេកចង់បានឲ្យលោកគ្រូនឹងជួយពំភ្លឺហើយនឹងដែលយោបល់របស់លោកគ្រូដែលធ្លាប់ថាអញ្ជើញទៅនឹងតើគួរធ្វើយ៉ាងណាដើម្បីឲ្យមានប្រយោជន៍ដល់ជីវិតរបស់អ្នកប្រព្រឹត្តធម៌នឹងផងឲ្យបានបុណ្យកុសលផងអញ្ចឹងមកភាពសុំសួរសំណួរតែប៉ុណ្ណឹងសូមអស់ឲ្យលោកគ្រូអរប្រគុណចំពោះនៅសភាពនៃការចម្រើននៅបុណ្យចម្រើននៅគុណក្នុងដំណើរទៅកាន់ពុទ្ធភូមិទៅកាន់ចក្រដែនដីរបស់ព្រះអង្គចំពោះដែលយើងធ្វើដំណើរទៅកាន់ពុទ្ធភូមិទៅដល់នោះយើងឃើញព្រះអង្គឬក៏ឃើញបច្ចេកដែរណាទៅឃើញព្រះអង្គឬទៅឃើញបច្ចេកដែរណាគឺឃើញចេតដែរដែលជាឧទ្ទេសកៈចេតដែរឬក៏រហូតដល់ឃើញធាតុចេតដែរឬក៏ឃើញនៅភពកៈចេតដែរណែគឺយើងទៅដល់នោះឃើញចេតដែរហើយឃើញចេតដែររបស់ព្រះអង្គដូចដែលព្រះអង្គគង់នៅអញ្ចឹងកាលណាឃើញហើយមានសេចក្តីជ្រះថ្លាដែរឬអត់ហ្នឹងកាលណាមានសេចក្តីជ្រះថ្លាកើតឡើងមានសេចក្តីជ្រះថ្លាបន់កើតឡើងណាហើយបើសេចក្តីជ្រះថ្លានឹងកើតកាន់តែច្រើនច្រើនច្រើននៅពេលដែលក្រុងធ្វើដំណើរណាចឹងចិត្តរបស់យើងនឹងជាកុសលឬក៏ថាជាបុណ្យនឹងក៏ច្រើនដែរក៏ប៉ុន្តែបើសិនជាសេចក្តីជ្រះថ្លានឹងវាបាត់ដោយសារការដែលយើងបានឃើញដឹងធំក្លិននឹងរឿងភាពដែលយើងមិនដែលបានឃើញនឹងទៅវាភ្លេចងាគិតនឹងរឿងជ្រះថ្លាសុបាយជាមួយនឹងអាការឃើញការអីអាហ្នឹងសេចក្តីជ្រះថ្លាហ្នឹងក៏វាមិនតជាប់គ្នាច្រើនហើយអាហ្នឹងក៏វាទៅតាមនឹងណាលោកកូនចាស់អាហ្នឹងចឹងណាហើយនឹងមួយទៀតតើបាននៅសេចក្តីជ្រះថ្លាហើយមានគុណធម៌កើតឡើងដែរឬអត់គុណធម៌ដែលត្រូវកើតនៅក្នុងសន្តានចិត្តរបស់យើងតើមានគុណធម៌ហ្នឹងកើតឡើងដែរឬអត់លើសអំពីសេចក្តីជ្រះថ្លាហ្នឹង
គុណធម៌ហ្នឹងគឺអ្វីតើឃើញព្រះសម្មាសម្ពុទ្ធដែលត្រឹមតវិចេតដីនេះតើខណៈដែលភ្នែកឃើញនោះមានកំណត់ដឹងសេចក្តីពិតខណៈដែលកំពុងឃើញបានដែរឬក៏ខណៈដែលកំពុងតែឮឬកំពុងតែធំក្លិនដឹងរសនៅត្រង់កន្លែងដែលយើងបានជួបចេតដីណាតើមានដឹងសេចក្តីពិតដែរឬអត់បើអត់ដឹងទេគុណធម៌ហ្នឹងអត់មានបានចម្រើននៅក្នុងសន្តានចិត្តរបស់យើងគ្រាន់តែបានថាបុណ្យដែលកើតមកអំពីសេចក្តីជ្រះថ្លាប៉ុណ្ណាព្រោះគុណធម៌នេះគឺបដោតទៅលើការចម្រើននៅសតបដ្ឋាតបាននេះគូនចាដូចតួយ៉ាងដូចវគិលិភិក្ខុវគិលិភិក្ខុមិនឃើញចែកដីណាឃើញអីហ៎មែនមែនយយវគិលិភិក្ខុធ្លាប់ឮឈ្មោះលោកដែរណាវគិលិភិក្ខុមិនលោកឃើញចែកដីណាលោកឃើញប្រពុតបដោយណាព្រះអង្គគង់នៅបដោយមិនឃើញចែកដីទេយល់ទេអញ្ចឹងពពុតនោះស្អាតអូយស្អាតអញ្ចឹងលោកថាទេដើម្បីឲ្យឃើញពពុតបានរឿយរឿយតោះទៅបួសអញ្ចឹងចូលទៅបួសបួសហ្នឹងក្នុងបំណងអីបានឃើញប្រភពរបស់ព្រះអង្គជ្រះថ្លាមែនហ៎បាយចិត្តឃើញទេក៏ប៉ុន្តែដល់តែព្រះអង្គនៅកន្លែងណាវគ្គលិនឹងសម្លឹងទៅភិរបស់ព្រះអង្គមានបិតិអីកានដល់សម្លឹងយូរយូរព្រះអង្គដេញទៅដល់ព្រះអង្គដេញទៅដល់ហេតុអីបានជាព្រះអង្គដេញវគ្គលិមកអំពីជួបតថាគាត់ក្រណបានជ្រះថ្លាឃើញមុខឃើញមាត់ក៏តែគុណធម៌អត់ចំអត់ចម្រើនធម៌ដែលត្រូវកើតជួបពពុទ្ធដែលត្រូវទទួលកំណប់ត្រប់ពីពពុទ្ធមកដែលគុណធម៌ត្រូវចម្រើនអត់គិតតែរឿងឃើញទៅម្ដងហើយយើងទៅមើលចែកដីទៅបំរុងទាំងឃើញនឹងឯងមិនអញ្ចឹងនឹងគន្តែសួរថានៅពេលនឹងមានគុណធម៌ដែរឬអត់ព្រះអង្គដេញបាទតោះចែកមកវិវជាមួយនឹងអាខណ្ឌកពុកនឹងព្រះអង្គថាព្រះអង្គថាខណ្ឌព្រះអង្គនឹងខណ្ឌកពុករបស់រលួយពុកផុយនឹងដេញតែមកវិញកំពុងតែស្រឡាញ់កំពុងតែជ្រះថ្លាដល់ព្រះអង្គដេញទៅតូចចិត្តដែរតូចចិត្តវិញឯតូចចាប់ខ្លួនតែម្ដងនេះឃើញទេយើងទៅមើលចែកដីណាដូចគ្នាដើម្បីឲ្យជ្រះថ្លាផងបាននៅបុណ្យផងឲ្យបាននៅគុណធម៌ផងឃើញទេគុណធម៌ហ្នឹងគឺអេគឺគុណធម៌ហ្នឹងគឺការចម្រើននៅសតបដ្ឋានការចម្រើននៅវិបស្សនាចម្រើននៅអរិយមគ្គប្រកបដោយអង្គ8ប្រការមិនចឹង
ពីព្រោះអីពីព្រោះយើងជាថ្លានឹងព្រះពុទ្ធហើយទិសដៅព្រះពុទ្ធព្រះអង្គយាងទៅណាទិសដៅរបស់ព្រះពុទ្ធព្រះអង្គទៅព្រះនិព្វានអញ្ចឹងដែលយើងជាថ្លានឹងព្រះពុទ្ធយើងទៅតាមព្រះអង្គឬអត់ឃើញទេជួនកាលយើងអត់ទៅតាមយើងក្រាន់តែមកសប្បាយទៅនៅក្នុងលោកនេះគាត់តែយើងអត់ទៅតាមនេះគុណគឺសំដៅយកគុណធម៌ដែលជាផ្លូវទៅតាមព្រះអង្គទៅកាន់ព្រះនិព្វាននៅកូនចាណាអញ្ចឹងរឿងនឹងនៅលើព្រះអង្គផ្ទាល់ត្រូវព្រះអង្គថែតមធ្វើម៉េចសេចក្តីជ្រះថ្លាធ្វើម៉េចសទ្ធាជាទៅលើព្រះអង្គនឹងព្រះអង្គត្រូវថែតមដោយអីដោយមុនទៅនឹងគឺត្រូវអំណត់អត់ធន់តែម្ដងព្រោះតាមកន្លែងនេះមួយមួយមិនមែនដូចស្រួលនៅវត្តទេកូនចាចេញពីមួយទៅមួយហើយចំពោះចង្ហាន់អីហ្នឹងតាមបានតាមមានតាមបានហើយព្រះអង្គមុនទៅនឹងមិនមែនជាគ្នាតិចតេគ្នាច្រើនចង្ការពុំអ្នកអាស្រ័យអីទៅតាមផ្លូវតាមអីហ្នឹងឲ្យវាត្រូវឲ្យវាស្រួលដូចតាមដែលចិត្តចង់វាអត់បានចឹងត្រូវមានអមអំណត់ធ្វើម៉េចកុំឲ្យកិលេសវាចូលជ្រែកក្នុងដំណើរដែលយើងទៅមើលឬក៏ទៅទេសនានៅបច្ចេកដីឬក៏ទៅថ្វាយបង្គំនៅបច្ចេកដីនោះនេះគ្រាន់តែជាយោបល់របស់ខ្ញុំកណាផ្ទាល់ដែលខ្ញុំកណាបានទៅដល់នឹងហើយចំពោះខ្ញុំកណាដែលបានទៅដល់ហើយធ្វើសេចក្តីព្រៀតធៀបចំពោះខ្ញុំកណាវិញនឹងមិននិយាយអ្នកដតីឯងអ្នកដតីយ៉ាងម៉េចក៏យ៉ាងម៉េចចំពោះខ្ញុំកណាវិញបានទៅឥណ្ឌានឹង2ដងហើយទៅសរីលង្កានឹង2ដងតាមសង្កេតមើលសន្តានចិត្តក្នុងការធ្វើដំណើរតាំងពីយើងទៅរហូតដល់ឥណ្ឌាហើយនឹងសភាពនៃចិត្តដែលយើងនៅក្នុងផ្ទះជាមួយនឹងបត្រៃ3ដកខ្ញុំមើលចិត្តខ្លួនខ្ញុំដែលបានស្ងប់ដែលបានស្រួលហើយងាយហើយជ្រះថ្លាក៏ជ្រះថ្លាចាញ់នៅក្នុងផ្ទះខាងធ្វើដំណើរអត់ទេព្រោះលកេលកាបាទលកេលកាដែរពីព្រោះអីពីព្រោះធ្វើដំណើរគ្នាច្រើនមនុស្សសតមានអធិស្ឫខុសគ្នាអញ្ចឹងយើងត្រូវសម្របសម្រួលទៅតាមនឹងអរគុណអ្នកគ្រូទៅតាមនឹងអញ្ចឹងទៅលំបាកទៅពីដងក្រន់តែថាប្រាថ្នាដើម្បីធ្វើសមាធិនៅក្រោមដើមព្រះពោដែលព្រះអង្គទ្រង់ត្រាស់ដឹងនឹងថាសូមឲ្យបានធ្វើឲ្យបាន2ម៉ោង3ម៉ោងណាច់ទៅមកវិញអត់មានទេអត់មានទេ
អត់ទេអត់មានអញ្ចឹងអីដែលថាវាមិនបានដូចនៅសេចក្តីប្រាថ្នាឲ្យទៅដល់ហើយចេះគ្នាច្រើនគេរត់ឡើងឡានយើងមិនទៅមិនដើរណាអញ្ចឹងត្រូវទៅតាមគ្នាចានេះប្រកេតគុំចាស់ប៉ុណ្ណឹងគុំចាស់ណានិមន្តគុំចាស់មានសំណួរអីទៀតដែលសត្រូវសាកសួរដែរទៅណាខឹងនិមន្តគុំចាស់ទៅសាកសួរសាកសួរមានឯងមានប្រេសំណួរអីទៅសួរបាត់ចលេងបាត់ហើយយកតែលឿនអត់នេះមកជួយឲ្យចេញភ្លើងណាពេលលើកមកបាត់បើចឹងអរគុណគ្រូជាបឋមសូមមស្ការលំចាស់តាគ្រប់ព្រះអង្គចម្រើនពរលោកគ្រូបានអញ្ជើញមកក្នុងថ្ងៃនេះទាំងអ្នកគ្រូនិងញាតិញោមពុទ្ធបរិស័ទទាំងអស់អឺថ្ងៃនេះខ្ញុំកណាត្មាមានសំណួរសួរនៅក្នុងបេដកលេខ29លោកគ្រូអខៈសោតដែលព្រះអង្គទ្រង់ប្រកាសសម្ដែងថាបើព្រះអង្គប្រឹងនឹងលិចចុះបើព្រះអង្គឈប់នឹងលិចចុះពោតែបើព្រះអង្គប្រឹងនឹងរសាត់អញ្ចឹងនៃខ្លឹមសារថ្មមិនយល់អញ្ចឹងបានជាលោកគ្រូអញ្ជើញមកហើយបានឲ្យលោកគ្រូជួយដោះស្រាយនៅបញ្ហាកម្មនេះណាអញ្ចឹងមានប្រមាណប៉ុណ្ណឹងពោអនុមោទនីនៅក្នុងអរណសោតបត្រៃបៃដកយើងភាគ29ដើមដំបូងគេបងអស់សោតណាស់តាមដែលប្រគល់វិចារតនីមកហ្នឹងអញ្ចែទេវតាហ្នឹងជាទេវតាមួយដែលសម្គាល់តែខ្លួនឯងបានសម្រេចមគ្គផលត្រាស់ដឹងនៅព្រះនិព្វានហើយសម្គាល់ដល់ទៅជួបព្រះសម្មាសម្ពុទ្ធក៏បានដឹងថាអូព្រះអង្គក៏បានត្រាស់ដឹងដែរមិនអញ្ចឹងដល់អញ្ចឹងទៅទេវតាហ្នឹងមានសេចក្តីត្រិះរិះថាតើព្រះអង្គត្រាស់ដឹងនឹងខ្លួនឯងត្រាស់ដឹងហ្នឹងតើការត្រាស់ដឹងដោយការឆ្លងនៅអន្លង់ហ្នឹងតើដូចគ្នាដែរឬអត់អញ្ចឹងបានជាទេវតានឹងឯងសាកសួរព្រះអង្គណាបបពិតព្រះអង្គដនិរតុកព្រះអង្គធ្វើដូចម្តេចឆ្លងនៅអន
លួងបានព្រះអង្គធ្វើដូចនេះឆ្លងនៅអន់លួងបាននេះឬក៏ព្រះអង្គឆ្លងនៅអន់លួងបានដូចម្ដេចព្រះអង្គមុននឹងសំដែងនៅប្រធរអ្នកដេសាសួរដោយមាននេះអញ្ចឹងព្រះអង្គអត់តាន់ឆ្លើយព្រះអង្គត្រូវទម្លាក់មេនេះសិននឹងគ្រប់ព្រះសម្មាសម្ពុទ្ធអ្នកដែលសួរសំណួរដោយមាននេះខ្លួនឯងអត់ទាំងបានអីផងហើយធ្វើខ្លួនឯងដូចជាបានឆ្លងអញ្ចឹងណាហ្នឹងព្រះអង្គទៅទម្លាក់មេនេះសិនព្រះអង្គទម្លាក់មេនេះបានព្រះអង្គឆ្លើយថាតថាគតមិនឈប់តថាគតមិនប្រឹងតែតថាគតឆ្លងអន់លងបានដល់ព្រះអង្គទ្រង់ឆ្លើយប៉ុណ្ណឹងទៅទេវតាហ្នឹងងីងើបដោយមិនអញ្ចឹងគាត់ចឹងណាទេវតាហ្នឹងងីងើណាលេងលឺហើយអស់ថ្មដែរអស់ថ្មហើយមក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 កុំខាតពេលប្រុសពេលវាតិចហ៎ដូច្នោះព្រះអង្គទ្រង់ឆ្លើយត្រាស់ឆ្លើយថាតថាគតមិនឈប់តថាគតមិនប្រឹងតែឆ្លងអន់លួងបាទប៉ុណ្ណឹងទេវតាអត់យល់បាទបានទេវតានឹងទម្លាក់មាននេះហ្មងម្ដងនេះសួរចង់ដែរណាអស់មាននេះហើយបបិទ្ធព្រះអង្គដល់ជំរាតើព្រះអង្គមិនឈប់ព្រះអង្គមិនប្រឹងតែឆ្លងអន្លង់បាននឹងដូចម្ដេចនេះសួរនេះសួរចង់ចេះចង់ដែរណាបានព្រះអង្គទ្រង់សម្ដែងថាមនាលអវសោកាលណាតថាគតឆោបតថាគតនឹងលិចចោលក្នុងកាលនោះកាលណាតថាគតប្រឹងតថាគតនឹងរੂសັດទៅក្នុងកាលនោះដោយសារកាតថាគតមិនឆោបមិនប្រឹងនេះឯងទើបតថាគតឆ្លងអន់លងបានកណ្ដាសំដែងប៉ុណ្ណឹងទេវតានឹងតាំងនៅក្នុងសតាបតិផលហើយយើងត្រូវយល់ថាសេចក្តីនឹងព្រះអង្គមិនឆោបបើយើងរាល់ថ្ងៃដូចយើងជឿទៅលើព្រះអង្គមិនឆោបយើងគួរឆោបឬក៏មិនឆោបឥឡូវយើងមិនយល់ព្រះអង្គជាទីពឹងជាទីរលឹកមិនចាំងយើងមិនជឿព្រះអង្គឥឡូវព្រះអង្គឆ្លងអន្លង់ដោយការមិនឆោបអញ្ចឹងយើងឆោបឬក៏មិនឆោបត្រូវតែមិនឆោបមិនអញ្ចឹងគួរចាំណា
អូព្រះអង្គឆ្លងអន្លង់បានដោយការមិនប្រឹងអញ្ចឹងយើងរាល់ថ្ងៃដែលជឿព្រះអង្គបើព្រះអង្គមិនប្រឹងយើងប្រឹងឬយើងមិនប្រឹងម៉េចតើព្រះអង្គមិនប្រឹងបានព្រះអង្គឆ្លងអន្លង់បានអញ្ចឹងយើងដែលយល់ព្រះអង្គជាទីពឹងនោះយើងប្រឹងឬក៏មិនប្រឹងតាមព្រះអង្គព្រះអង្គអត់ប្រឹងហើយយើងនឹងប្រឹងឬក៏មិនប្រឹងបើយើងប្រឹងមានន័យថាយើងអត់ធ្វើតាមព្រះអង្គព្រះអង្គមិនប្រឹងមិនចឹងតថាគតមិនឈប់តថាគតមិនប្រឹងតែឆ្លងអន់លងបានអញ្ចឹងព្រះអង្គមិនប្រឹងចុះយើងវិញប្រឹងឬក៏មិនប្រឹងប្រឹងឬក៏មិនប្រឹងយើងតើតែមិនប្រឹងដែរបើដូចព្រះអង្គតើតែយើងមិនប្រឹងបានវាអាចឆ្លងបានព្រះអង្គចង់បញ្ជាក់ថាឆ្លងអលន់បានដោយសារមិនឈប់មិនប្រឹងអញ្ចឹងយើងដែលយើងឆ្លងអលន់បានតើតែយើងកុំឈប់កុំប្រឹងអាហ្នឹងបានអាចឆ្លងបានហើយអាមិនឈប់មិនប្រឹងហ្នឹងនៃម៉េចគេនិយាយនៃម៉េចបាទអេអាហ្នឹងទៅនិយាយគ្នាទៀតហោដើម្បីឲ្យយល់សេចក្តីទាំងអស់ហ្នឹងវាមានចំណុច2ដែលព្រះអង្គទ្រង់សម្ដែងហ្នឹងនៅក្នុងព្រះតកថាណាកាលណាតថាគាត់ឈប់ត្រង់ទិដ្ឋិនិងតណ្ហាតថាគាត់នឹងលេចចោលឃើញទេកាលណាតថាគាត់ឈប់ត្រង់ទិដ្ឋិនិងតណ្ហាណាហាចឹងតថាគតនឹងលេចចោលហើយមួយទៀតបើតថាគតប្រឹងក្នុងកិលេសទាំងឡាយដែលក្រៅអំពីទិដ្ឋិនិងតណ្ហាព្រមទាំងអភិសង្ខារទាំងឡាយតថាគតនឹងរោសត្វទៅឬសុពេអភិសង្ខារដែរឃើញទេអភិសង្ខារបើសិនជាយើងខំប្រឹងមានតែកាន់តែឆ្ងាយមានតែឆ្ងាយទៅណាហើយអញ្ចឹងយើងត្រូវឲ្យយល់ថាអ្វីដែលជាអភិសង្ខារដែលយើងអត់ប្រឹងអភិសង្ខារគឺអីបាទតើអភិសង្ខារគឺអីវាមាន3ដែលព្រះអង្គទ្រង់ប្រាប់បញ្ញាភិសង្ខារអបញ្ញាភិសង្ខារនិងអលិញ្ញាភិសង្ខារព្រះអង្គសម្ដែងថាបើព្រះអង្គប្រឹងអានឹងបុគ្គរស័ព្ទទៅហើយអញ្ចឹងយើងឆ្ងល់ហើយបើថាអបញ្ញាភិសង្ខារទៅថា
វាមិនប្រឹងអានឹងវាត្រូវទេណាដល់តែបញ្ញាភិសង្ខាបងអត់ប្រឹងដែរនេះកន្លែងហ្នឹងឯងដែលយើងច្រឡំបញ្ញាភិសង្ខាគឺជាអីបាទគឺជាបនគឺជាបនដែលជាប់ទៅដោយអវិជ្ជាជាបច្ច័យបញ្ញាភិសង្ខាហ្នឹងព្រះចាគឺជាបនដែលមានអវិជ្ជាជាបច្ច័យជាប់ទៅដោយអវិជ្ជាបើសិនជាបន់នឹងវាជាប់ទៅដោយអវិជ្ជាជាបច្ច័យអញ្ចឹងបន់នឹងវានាំទៅកាន់ពេលនៃពៀនឬបន់នឹងនាំទៅរូបភពអញ្ចឹងបើសិនជាយើងប្រឹងបញ្ញាភិសង្ខានឹងទៅតើការប្រឹងរបស់យើងទៅរូបព្រះនិព្វានឬទៅរូបភពអញ្ចឹងយើងគួរប្រឹងឬគួរកុំប្រឹងនេះតើកុំប្រឹងណាបាននេះអញ្ចឹងនឹងយើងមិនគួរខំប្រឹងអភិសង្ខាទេពីព្រោះវាទៅរូបភពជឿតាមព្រះអង្គដែរពីព្រោះធ្វើបុណ្យឲ្យតែនៅមានអវិជ្ជាជាប់នៅក្នុងបុណ្យនឹងគឺទៅរូបភពដែរទៅរូបភពដែរហើយកាលណាទៅរូបភពអញ្ចឹងអត់មែនជាឈ្មោះទៅរូបព្រះនិព្វានទេត្រង់កន្លែងនឹងឯងដែលព្រះអង្គសម្ដែងថាតថាគតអត់ប្រឹងទេព្រោះកាលណាប្រឹងរមែងរោសັດរោសັດទៅណាសិទ្ធិរោភពហើយយើងជួបព្រះទៅរោភពអត់ដែរដែររួចខ្លួនដែរអត់យើងជួបព្រះវាគួរតែមានដំណើរទៅកាន់ព្រះនិព្វានយល់ទេអញ្ចឹងខ្ញុំជុំពយល់នឹងស្ដាប់បានទេណាហ្នឹងវាគួរតែយើងមានដំណើរទៅកាន់ព្រះនិព្វានអញ្ចឹងមានកុសលណាដែលទៅកាន់ព្រះនិព្វានមិនមែនទៅកាន់ភពមានអីឬអត់គឺអីតើឥឡូវយើងលើកនិយាយថាបញ្ញាភិសង្ខាដែលជាអភិសង្ខានេះវាជាប់ទៅដោយអវិជ្ជាអញ្ចឹងវានាំទៅរូបភពវាមិននាំទៅរូបព្រះនិព្វានទេមិនអញ្ចឹងកូនចាអញ្ចឹងមានកុសលដែលមិននាំទៅរូបភពហើយនាំទៅរូបព្រះនិព្វានមានដែរឬអត់មានហ្នឹងគឺកុសលអីលោកកតរកុសលត្រូវហើយលោកកតរកុសលលោកកតរកុសលឈ្មោះថាយ៉ាងម៉េចគឺអរិយមគ្គប្រកបដោយអង្គ8ដែលជាមគ្គស័យមិនចឹងថ្នាក់លោកកតតរៈមានព្រះនិព្វានមកជាអារោក៏ប៉ុន្តែមុននឹងបានលោកកតរៈមគ្គក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការជាលោកកតរៈមានព្រះនិព្វានមកជាអារោមុននឹងបានលោកកតរៈត្រូវបានអរិយមគ្គជាអីសិន
ជាលោកិយៈសិនអរិយមគ្គប្រកបដោយអង្គ8ប្រការដែលជាលោកិយៈនេះឯងដែលជាកុសលទៅកាន់ព្រះនិព្វានទៅអរិយមគ្គប្រកបដោយអង្គ8ប្រការដែលជាលោកិយៈជាកុសលទៅកាន់ព្រះនិព្វានមានកុសលដែលជាអរិយប្រកបដោយអង្គ8ប្រការទៅដល់ព្រះនិព្វានដែរឬអត់ពាក្យទៅកាន់ព្រះនិព្វាននឹងទៅដល់ព្រះនិព្វានពាក្យនឹងដូចគ្នាដែរឬអត់បាទអរិយមគ្គប្រកបដោយអង្គ8ប្រការជាផ្លូវទៅកាន់ព្រះនិព្វានជាផ្លូវទៅដល់ព្រះនិព្វានពាក្យនឹងដូចគ្នាដែរឬអត់មែនមួយទៅកាន់ព្រះនិព្វានមួយទៀតទៅដល់ព្រះដូចគ្នាឬអត់អត់ដូចគ្នាអើមួយទៅកាន់មួយទៅដល់អញ្ចឹងយើងគិតថាបើអត់ដូចគ្នាទេអញ្ចឹងអរិយមគ្គប្រកបដោយអង្គ8ប្រការដែលជាផ្លូវទៅកាន់ព្រះនិព្វានជាអរិយមគ្គយ៉ាងម៉េចហើយអរិយមគ្គប្រកបដោយអង្គ8ប្រការដែលទៅដល់ព្រះនិព្វានអរិយមគ្គនឹងជាអរិយមគ្គយ៉ាងម៉េចហ៎ល្អអញ្ចឹងអរិយមគ្គប្រកបដោយអង្គ8ប្រការដែលជាផ្លូវទៅដល់ព្រះនិព្វានជាអរិយមគ្គលោកកតរាឯអរិយមគ្គប្រកបដោយអង្គ8ប្រការដែលទៅកាន់ព្រះនិព្វានជាអរិយមគ្គល្អល្អមែនទែនត្រឹមត្រូវហើយឆ្លើយនឹងល្អហើយនឹងហើយមុននឹងទៅដល់ទៅដល់ហើយនឹងទៅកាន់ណាកើតមុនទៅកាន់ទៅកាន់ណាទៅកាន់កើតមុនបានទៅដល់ជាខាងក្រៅអញ្ចឹងនៅក្នុងការប្រតិបត្តិនៅក្នុងកុសលនេះដើម្បីឲ្យបានកុសលឋានៈលោកុត្តរៈទៅដល់ព្រះនិព្វានត្រូវមានកុសលដែលទៅកាន់ព្រះនិព្វានដែលជាលោកិយៈយល់ទេចា៎អញ្ចឹងកុសលដែលជាលោកិយៈទៅកាន់ព្រះនិព្វាននេះកុសលនឹងកុសលអីខ្លះកុសលធ្វើអីបានឈ្មោះថាកុសលនេះជាផ្លូវទៅកាន់ព្រះនិព្វានកុសលអីកុសលធនៈទានកុសលធនៈសិលកុសលធនៈភាវនេប្រព្រឹត្តទៅតាមដូចថាវាទៅតាមលំដាប់លំអបថាខណៈដែលយើងឲ្យទានដូចយើងដាក់បាបមិនអញ្ចឹងស្អីដែលសម្រេចឲ្យយើងខណៈនឹងឈ្មោះថាយើងដាក់បាតឲ្យទៀនស្អីដែលជាសម្រេចគឺមហាកុសលមែនទេមហាកុសលញាណសម្បយុទ្ធឬក៏សម្បយុទ្ធអីចឹងទៅវិបយុទ្ធអីចឹងទៅក៏តែយើងនិយាយថាមហាកុសលញាណសម្បយុទ្ធ
តើមហាកុសលញាណសម្បយុទ្ធដែលសម្រេចឲ្យទៅជាទាននេះណាកូនចាស់នៅទាននេះដែលកូនចាស់ថាគឺជាលោកយៈកុសលទៅកាន់ព្រះនិព្វានខណៈដែលកំពុងឲ្យទាននេះតើតើដែលយើងអះអាងថាជាផ្លូវទៅកាន់ព្រះនិព្វានតើខណៈដែលយើងកំពុងឲ្យទាននេះមានអារម្មណ៍យ៉ាងម៉េចតើខណៈដែលកំពុងឲ្យទាននឹងមានខណៈនឹងមានដឹងមហាកុសលនឹងមានអីជាអារម្មណ៍បានអះអាងថាមហាកុសលនឹងទៅកាន់ព្រះនិព្វានខណៈដែលឲ្យទានតែមហាកុសលនឹងមានអីជាអារម្មណ៍មែនអូខណៈឲ្យទានមានព្រះនិព្វានមកជាអារម្មណ៍មានទេមែនសួរថាឥឡូវយើងថាទាននឹងឯងជាមហាកុសលទៅកាន់ព្រះនិព្វានមិនចឹងអញ្ចឹងយើងសួរថាខណៈដែលកំពុងឲ្យទាននឹងមហាកុសលនឹងមានអីជាអារម្មណ៍មានភិក្ខុសង្ឃមកជាអារម្មណ៍មែនទេមានទេយធម៌ស្អីស្អីខ្លះហ្នឹងនេះអីគ្រឿងឯណាគ្រឿងមកវិញតើណាបាត់ហើយអកតុយកពើមកជាអារម្មណ៍អកតុយកពើឬព្រះភិក្ខុសង្ឃជាអារម្មណ៍តើអារម្មណ៍នឹងជាបរមត្តឬក៏បញ្ញត្តិបើមហាកុសលមានអារម្មណ៍ជាបញ្ញត្តិតើមហាកុសលនឹងទៅកាន់ព្រះនិព្វានដោយមិនដាច់កើតចឹងអត់បានទេអត់បានទេកូនចាស់មេនៅកូនចាស់ហើយអស់ឮទៀតហើយអឺចុចអាហ្នឹងឲ្យចេញបាទវិញចឹងអញ្ចឹងបើខណៈកំពុងឲ្យទានមានបញ្ញត្តិមកជាអារម្មណ៍មិនអាចចាប់ចូលថាជាកុសលទៅកាន់ព្រះនិព្វានបានទេកុសលណាដែលជាផ្លូវទៅកាន់ព្រះនិព្វានត្រូវមានអីជាអារម្មណ៍បរមត្តមកជាអារម្មណ៍មែនទេយល់ឬកូនចាស់ដល់អញ្ចឹងកុសលដែលជាលោកយៈហើយជាផ្លូវទៅកាន់ព្រះនិព្វានកុសលនោះត្រូវមានអារម្មណ៍ជាបរមត្តបានយើងអាចដាក់អត់ភ្លើងហើយចឹងមកពីយើងអត់ទិញថ្មចឹងអត់ស្អីបើឲ្យមួយនឹងសិនទីអាចបើនេះណាទៅដូរទៅដូរវាអស់ហើយទីនេះឃើញតែគ្រឿងអេអស់ហើយមាននៅសល់មកកម្មនឹងអញ្ចឹងកាលនេះយើងអាចចាប់បានណាគ្រូចាស់មហាកុសលណាដែលមានបញ្ញត្តិមកជាអារម្មណ៍មហាកុសលនោះមិនជាមហាកុសលទៅកាន់ព្រះនិព្វានទេឲ្យតែមានបញ្ញត្តិមកជាអារម្មណ៍នោះគូញ៉ាណាឯកុសលដែលជ
ជាផ្លូវទៅកាន់ពេលនិព្វានកុសលនោះត្រូវតែមានបរមត្តមកជាអារម្មណ៍អញ្ចឹងកុសលណាដែលមានបរមត្តជាអារម្មណ៍ទៅកាន់ពេលនិព្វានកុសលណាវិបស្សនាល្អអរគុណគុណចាស់គុណចាស់មានសតិការត្រូវគឺវិបស្សនាមិនចាស់អញ្ចឹងព្រះគុណចាស់និមន្តទៅពុទ្ធភូមិបើអត់មានមហាកុសលដែលមានបរមត្តមកជាអារម្មណ៍ទេគុណចាស់ទៅពុទ្ធភូមិនឹងមានបានទៅកាន់ពេលនិព្វានដែរអត់អត់មានទេគាត់បានទៅប្រទេសឥណ្ឌាប៉ុណ្្នឹងឯងអត់បានទៅអត់បានទៅព្រះនិព្វានទេគាត់ទៅប្រសិនជាទៅដល់កន្លែងបច្ចេកដីហ្នឹងគុណម្ចាស់មានវិបស្សនាកើតឡើងគុណម្ចាស់ដំណើរទៅថ្វាយព្រះបច្ចេកដីនេះគឺជាដំណើរព្រះគុណម្ចាស់ដែលនិមន្តទៅកាន់ព្រះនិព្វានល្អមែនតើហើយមហាកុសលដែលមានបរមត្តមកជាអារម្មណ៍ដែលជាផ្លូវទៅកាន់ព្រះនិព្វាននេះឯងដែលមិនមែនជាអភិសង្ខារណែដែលមិនមែនជាអភិសង្ខារបើកុសលនឹងមានបរមត្តមកជាអារម្មណ៍ជាផ្លូវទៅកាន់ព្រះនិព្វានគួរប្រឹងឬក៏គួរមិនប្រឹងកុសលដែលមានបរមត្តមកជាអារម្មណ៍ដែលជាផ្លូវទៅកាន់ព្រះនិព្វានតើកុសលនឹងគួរប្រឹងឬគួរមិនប្រឹងអានេះត្រូវប្រឹងគន្តែកុសលដែលមានបញ្ញត្តិមកជាអារម្មណ៍មិនមែនជាផ្លូវទៅកាន់ព្រះនិព្វានទេតើកុសលនឹងគួរប្រឹងឬគួរមិនប្រឹងគួរមិនប្រឹងព្រះអង្គមិនប្រឹងអាក្លែងកុសលនឹងឯងកូនចាស់ស្ដាប់បាននេះកូនចាស់កូនចាស់អ្នកសួរស្ដាប់បានទេគេណាអេស្ដាប់ឲ្យបាននេះសិនកូនចាស់ស្ដាប់បានសិនចាំសួរថែមទៀតអញ្ចឹងឥឡូវហ្នឹងអាត្រង់ដែលប្រឹងនឹងមិនប្រឹងហ្នឹងបើសិនជាកុសលនឹងដែលយើងធ្វើកូនចាស់ធ្វើកុសលអីក៏ដោយក៏តែអត់មានបរមត្តមកជាអារម្មណ៍ទេហើយកុសលនឹងអត់មានជាផ្លូវទៅកាន់ព្រះនិព្វានទេបើសិនជាយើងប្រឹងអញ្ចឹងប្រឹងទៅលទ្ធផលបានទៅណាទៅក្នុងភពត្រូវហើយកូនចាស់ទៅក្នុងភពហើយកាលណាកុសលនឹងនាំទៅកាន់ភពវាទៅឆ្ងាយអំពីព្រះនិព្វានស្រួលប្រាប់ដោតអំភ្លីផ្ដល់ភ្លើងអេអេអញ្ចឹងទៅមានភ្លើងអញ្ចឹងតិចបាទលួតអត់ទៅវាភ្លេចអាបយលវាបែកអាការបយលអស់លីនៅឯគឺរួលណាស់ដឹងអញ្ចឹងតែព្រះអង្គមិនប្រឹងហ្នឹងគឺមិនប្រឹងនៅក្នុងកុសលដែលទៅកាន់ភពក៏ប៉ុន្តែច
ំពោះកុសលដែលទៅកាន់ព្រះនិព្វានព្រះអង្គប្រាណអញ្ចឹងខ្ញុំកណាសាសួរទៀតថាតើកុសលដែលមានបរមត្តមកជាអារម្មណ៍នេះដែលយើងថាជាវិបស្សនានេះធ្វើដោយបដិសតើកុសលនេះកើតឡើងនេះចូលរឿងប្រតិបត្តិត្រូវធ្វើម៉េចដើម្បីឲ្យកុសលនេះកើតឡើងដើម្បីជាវិបស្សនាហើយជាផ្លូវទៅកាន់ព្រះនិព្វានត្រូវធ្វើម៉េចកែឥឡូវសុំចម្លើយមកថាតើមិញយើងថាកុសលដែលមានបរមត្តមកជាអារម្មណ៍នេះទៅជាកុសលទៅកាន់ព្រះនិព្វានតើកុសលនឹងធ្វើដូចម្តេចដែលយើងធ្វើឲ្យកើតជាមានបរមត្តមកជាអារម្មណ៍ទៅធ្វើម៉េចទៅធ្វើម៉េចនេះកន្លែងនេះអីដែលត្រូវធ្វើទៅធ្វើម៉េចអាចឆ្លើយបានដែរគុណចាអាចឆ្លើយបានដែរអ្នកគ្រូអាចឆ្លើយបានដែរបាទខ្ញុំខ្ញុំព្រះករុណាទីសូមនមស្ការក្រាបថ្វាយបង្គំព្រះគុណចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពលោកគ្រូដោយសេចក្តីគោរពកោតក្រែងដល់ក្រែងលែងទីប៉ុន្តែឆ្លាតដែរមិនដឹងខុសត្រូវទេទីដើម្បីឲ្យដឹងថាបរមត្តឲ្យមានបរមត្តនឹងជាអារម្មណ៍តតែស្គាល់លក្ខណៈរបស់អារម្មណ៍នីមួយនីមួយបើមិនស្គាល់លក្ខណៈរបស់វាទេនឹងដឹងនៅបរមត្តយ៉ាងមិនកើតតើតដឹងពីលក្ខណៈរបស់អារម្មណ៍នោះថាដឹងលក្ខណៈដឹងកិច្ចអីដែលថាធ្លាប់បានសិក្សាមកលក្ខណៈតិចតកៈនោះទៀតហ្នឹងយើងតើតដឹងលក្ខណៈដឹងកិច្ចឬដឹងនោះដូចជារូបារម្មណ៍អញ្ចឹងបើមិនដឹងអាការៈប្រកបឬមិនដឹងលក្ខណៈរបស់វាគឺនៅសម្គាល់ថាំងរបស់នឹងជាបញ្ញត្តិទៀតខ្ញុំសំចូលមិននឹងបានដឹកជាខុសឬត្រូវទេលោកគ្រូកាលណាយើងនិយាយនៅក្នុងសាកិច្ឆានៅក្នុងសន្តានាពធអត់ចេះខុសទេព្រោះសន្តានាដេញដោលគ្នាទៅវិញទៅមកអត់មានខុសអត់មានបាបអត់មានអីទៀតហ្នឹងអញ្ចឹងយើងក្រណអ្នកគ្រូក៏មានប្រសាសន៍មកថាដើម្បីឲ្យកុសលនឹងមានបរមត្តមកជាអារម្មណ៍តើតើយើងមកស្គាល់អំពីលក្ខស្គាល់អំពីកិច្ចស្គាល់អំពីអាការៈប្រកបស្គាល់អំពីបតតឋានរបស់សភាវៈនេះមួយនេះមួយដែលយើងធ្លាប់បានសិក្សាក្នុងលក្ខណៈកៈរបស់សភាវៈនិចមួយនិមួយអញ្ចឹងការដែលស្គាល់ទៅបាន
ការដែលស្គាល់នៅលក្ខណៈរបស់សភាវៈបានតើសភាវៈដែលយើងស្គាល់លក្ខណៈនោះសភាវៈនឹងកើតនៅណាកើតតាមទ្វារទាំង6ដូចជាគណៈដែលកំពុងស្ដាប់នេះបុគ្គលម្ចាស់ក៏មានទ្វាររវិថីចិត្ត6ខ្ញុំកណ្ណាក៏មានទ្វាររវិថីចិត្ត6អ្នកគ្រូក៏មានទ្វារដែរម្នោះដែលអត់មានទ្វារ6ដែរឬអត់អះមានពេលដែរសម្រាប់លក់ឬក៏សឹងលក់នឹងអត់មានទ្វាររវិថីទេយល់ទេចា៎អញ្ចឹងយើងឥឡូវដែលកំពុងស្ដាប់ធម៌នេះគឺយើងមិនតាន់ដេកលោកអេហើយក៏យើងមិនមានទ្វារឬថៃនៅពេលណាមួយទៀតនៅពេលតែពេលដែលលេខលោកមួយនឹងឯងឬក៏នៅពេលណាទៀតល្អដូចឮសូមិញចុតតេក៏អត់មានទ្វារវិថៃដែរកន្តែយើងរាល់ថ្ងៃចុតតេឥឡូវនេះចុតតេអញ្ចឹងមានទ្វារឬវិថីឥឡូវនេះលក់ដែរអត់ទេអញ្ចឹងមានទ្វារឬវិថីអញ្ចឹងឥឡូវនេះគឺកំពុងតែមានទ្វារឬវិថីចិត្តដែលមែនយើងមានតែទ្វារឬវិថីមួយខណៈដែលយើងកំពុងអង្គុយទាំងអស់គ្នានេះហើយទ្វារឬវិថីចិត្តនេះឯងគឺជាទីប្រព្រឹត្តទៅរបស់សភាវៈរបស់សភាវៈពាក្យថាបរមត្តដែលយើងហៅថាបរមត្តគឺជាធម្មជាតិល្អិតគឺជាធម្មជាតិដែលមិនបរិទ្ធវិបរិទ្ធផ្លាស់ប្ដូរទៅជាយ៉ាងដតេជាធម្មជាតិដែលមានលក្ខណៈប្រចាំខ្លួនជាធម្មជាតិមានតែញាណនេះដែលអាចឃើញបានបរមត្តកូនចាស់វាមានន័យអញ្ចឹងណាក៏ប៉ុន្តែដល់តែបរមត្តនឹងពេលមានទ្វារវិថីមកកើតប្រកបនៅក្នុងទ្វារវិថីបរមត្តនឹងគេហៅថាសភាវៈបរមត្តនឹងគេហៅថាសភាវៈសភាវៈនឹងមកពីអីមកអំពីសភាវៈនេះវាត្រួតត្រងនៅលក្ខណៈរបស់ខ្លួនដែលជាបច្ចត្តលក្ខណៈអ្នកអង្គុយប្រេខ្ញុំប្រាប់ច្រើនដងបច្ចត្តលក្ខណៈគឺអីគឺលក្ខណៈអីបច្ចត្តលក្ខណៈគឺលក្ខណៈអីល្អគុណចាស់ត្រៃហើយឧទាហរណ៍ដូចខ្ញុំលក្ខណៈប្រចាំខ្លួនខ្ញុំមួយបុគ្គលម្ចាស់មានលក្ខណៈប្រចាំខ្លួនរបស់បុគ្គលម្ចាស់មួយអ្នកគ្រូជីគង់មានលក្ខណៈប្រចាំរបស់អ្នកគ្រូហើយលក្ខណៈហ្នឹងដូចគេដែរគឺប្រចាំរៀងរៀងខ្លួនអញ្ចឹងដែលស្គាល់ខ្ញុំស្គាល់ប្រគុណម្ចាស់ស្គាល់អ្នកគ្រូជីគង់នេះស្គាល់លើឈ្មោះឬស្គាល់លក្ខណៈតាមពិតយើងស្គាល់លក្ខណៈទេបានយើងអត់ចេះច្រឡំ
យល់ទេចាយ៉ាងណាបរមត្តធម៌គឺជារបស់ដែលមានបរមត្តធម៌ណាទីណាគឺជារបស់ដែលមានពិតក៏ប៉ុន្តែនៅពេលដែលមកកើតតាមទ្វាររវិថៃគេហៅថាសัพភាវៈតាមផ្លូវភ្នែកនិយាយតាមផ្លូវភ្នែកទៅកូនចាស់ដើម្បីបញ្ជាក់បញ្ជាក់អារម្មណ៍បរមត្តសភាវៈហ្នឹងណាតាមផ្លូវភ្នែកបញ្ចទ្វាររិវចនៈកើតឡើងមកខណៈដែលរលត់ទៅបញ្ចទ្វាររិវចនៈចិត្តណាជារូបធម៌ឬក៏នាមធម៌បញ្ចទ្វាររិវចនៈចិត្តនឹងជារូបធម៌ឬក៏នាមធម៌ជានាមធម៌ហើយបញ្ចទ្វាររិវចនៈនេះដែលកើតឡើងបានព្រោះអាស្រ័យអីអាស្រ័យវត្ថុអីហត្ថយៈវត្ថុណាហើយហត្ថយៈវត្ថុនោះជារូបធម៌ឬនាមធម៌អញ្ចឹងគណៈដែលបញ្ញធិរិជនៈកំពុងប្រកាសនេះគឺមានទាំងនាមធម៌មានទាំងរូបធម៌មិនអញ្ចឹងហើយដល់តែរលត់ទៅចក្ខុវិញញៀនកើតឡើងចក្ខុវិញ្ញាណនេះជានាមធម៌ឬក៏ជារូបធម៌ហើយចក្ខុវិញ្ញាណនេះមានវត្ថុអ្វីដែលជាទីអាស្រ័យណាចក្ខុវត្ថុដែលជាចក្ខុបស្សាទចក្ខុវត្ថុដែលជាចក្ខុបស្សាទនឹងជារូបធម៌ឬនាមធម៌អញ្ចឹងគណៈដែលចក្ខុវិញ្ញាណកំពុងកើតគឺជាការកើតឡើងរបស់រូបធម៌និងនាមធម៌ហើយក៏រលត់ទៅស្អីកើតឡើងបន្តសម្បតិឆណៈចិត្តសម្បតិឆណៈចិត្តណាជារូបធម៌ជានាមធម៌ជានាមធម៌សម្បតិឆណៈចិត្តនឹងកើតឡើងមានវត្ថុអីជាទីអាស្រ័យមានហត្ថយវត្ថុជាទីអាស្រ័យហើយហត្ថយវត្ថុនឹងជារូបធម៌ឬនាមធម៌ជារូបធម៌អញ្ចឹងខណៈដែលសម្បតិឆណៈចិត្តដែលប្រពិតនៅក្នុងចក្ខុទ្វារិទ្វេនឹងមានតែការប្រកាសរបស់រូបធម៌និងនាមធម៌ដល់តនេះអញ្ចឹងសន្តិរណៈដូចគ្នាអញ្ចឹងដល់តែជាវ័នឃើញរូបហើយជាវ័ននឹងក៏ជាកុសលកុសលជាវ័នជារូបធម៌ឬនាមធម៌កុសលដែលជាតួជាវ័ននឹងជានាមធម៌ឬរូបធម៌នាមធម៌ហើយកុសលនឹងមានវត្ថុអីដែលជាទីអាស្រ័យកើតឡើងមហាកុសលនឹងមានវត្ថុអីជាទីអាស្រ័យឲ្យកើតឡើងបានមានហត្ថយវត្ថុហើយហត្ថយវត្ថុជារូបធម៌និងនាមធម៌ជារូបធម៌ទាំង7ខណៈរហូតដល់តតិលម្ភណៈក៏មានតែរូបធម៌និងនាមធម៌អញ្ចឹងបានសេចក្តីថាចក្ខុទ្វារិវិថៃដែលខណៈដែលកំពុងឃើញនោះស្អីដែលកំពុងតែប្រកាសទេវតាមនុស្សឬក៏រូបធម៌និងនាមធម៌ប្រកាស
នេះឯងកូនចា៎នេះឯងដែលយើងត្រូវប្រឹងដើម្បីមានសតិរលឹកនៅរូបធម៌និងនាមធម៌ដោយសភាវៈលក្ខណៈកុំឲ្យចូលឈ្មោះរបស់បរមត្តកុំឲ្យទៅរលឹកឈ្មោះរបស់បរមត្តអានឹងមិនបរមត្តទេណាឈ្មោះបរមត្តជាបញ្ញត្តិឬក៏ជាបរមត្តបាទឈ្មោះរបស់បរមត្តជាបញ្ញត្តិឬបរមត្តជាបញ្ញត្តិអញ្ចឹងខណៈដែលរូបធម៌និងនាមធម៌ប្រកបនៅក្នុងចក្ខុទ្វារិវិថីនេះតើរូបធម៌និងលោតទីបាត់ដែរអូអរអញ្ចឹងខណៈដែលចក្ខុទ្វារវិថីចិត្តកំពុងតែប្រព្រឹត្តកំពុងតែឃើញនៅរូបនេះគឺជាការប្រព្រឹត្តទៅរបស់រូបធម៌និងនាមធម៌ខ្ញុំកណាសួរទៀតថាតើរូបធម៌និងនាមធម៌នោះតើឈ្មោះរបស់រូបធម៌នឹងនាមធម៌កំពុងតែប្រកបឬក៏លក្ខណៈរូបធម៌នឹងនាមធម៌ប្រកបឈ្មោះប្រកបឬក៏លក្ខណៈប្រកបនេះឯងលក្ខណៈប្រកបនឹងអ្នកសភាវៈអីដែលអាចស្គាល់លក្ខណៈរូបធម៌នឹងនាមធម៌ប្រកបបានអ្នកណាអ្នកស្គាល់មែនយើងឯណាមែនទេគឺអ្នកណាសតិនិងបញ្ញាអញ្ចឹងធ្វើម៉េចដើម្បីឲ្យសតិនិងបញ្ញាកើតឡើងបានទើបស្គាល់លក្ខណៈរបស់រូបធម៌និងនាមធម៌ហើយបញ្ញានិងសតិនេះជាកុសលឬក៏ជាអកុសលបើមានលក្ខណៈរបស់រូបធម៌និងនាមធម៌តែសតិនិងបញ្ញានឹងឈ្មោះថាមានបរមត្តបជាអារម្មណ៍ឬក៏មានបញ្ញត្តបជាអារម្មណ៍អញ្ចឹងសតិនិងបញ្ញានេះទៅកាន់ភពឬទៅកាន់ព្រះនិព្វាននេះឯងកូនចាអញ្ចឹងយើងត្រូវឲ្យមកយល់ថាធ្វើដូចម្ដេចក្នុងមួយថ្ងៃមួយថ្ងៃឲ្យមានសតិនិងបញ្ញាកើតឡើងបានសតិនិងបញ្ញានេះទើបជាធម្មជាតិស្គាល់លក្ខណៈរបស់រូបធម៌និងនាមធម៌ដែលប្រកបក្នុងទ្វារវិថីស្រាប់យល់ដែរយល់ហើយបានយើងយល់ទៅធ្វើយើងយល់ទៅសង្កេតអញ្ចឹងសតិនិងបញ្ញានេះឯងដូចជាមហាកុសលដែលមានបរមត្តមកជាអារម្មណ៍ហើយហើយមាននឹងឯងកូនចាស់គឺមហាកុសលនឹងឯងដែលមានបរមត្តមកជាអារម្មណ៍ហើយមានដំណើរទៅកាន់ព្រះនិព្វានអញ្ចឹងព្រះគុណម្ចាស់ទៅកាន់ប្រទេសឥណ្ឌាពុទ្ធភូមិបើខណៈដែលកំពុងឃើញ
ុគ្គលម្ចាស់មានសតិនិងបញ្ញាកំណត់ដឹងនៅលក្ខណៈរបស់សភាវៈរូបធម៌និងនាមធម៌បានគុណចាស់និមន្តទៅកាន់ព្រះនិព្វានអញ្ចឹងយើងដែលនៅគោលបរិយនេះមានរូបធម៌និងនាមធម៌ដែរឬអត់ហើយមាននៅកន្លែងពុទ្ធភូមិនោះទេហេមាននៅគោលបរិយដែរអញ្ចឹងបើអ្នកនៅគោលបរិយអត់បានទៅពុទ្ធភូមិទេខណៈដែលកំពុងឃើញសតិនិងបញ្ញាកំណត់ដឹងនៅលក្ខណៈរបស់សភាវៈរូបធម៌និងនាមធម៌បានតើឈ្មោះថាទៅកាន់ព្រះនិព្វានអីអត់អញ្ចឹងមិនថ្វាយយើងគុណចាណាទៅក៏ទៅមិនបានទៅក៏ទៅកាន់ព្រះនិព្វានបានមែននេះគុណចាណោះនឹងឯនេះជុំកណាសាសួរទៀតដើម្បីកំណត់មានបញ្ញានៅសតិកំណត់ដឹងនៅលក្ខណៈរបស់សភាវៈរូបធម៌និងនាមធម៌បានតើត្រូវធ្វើដូចម្តេចសតិដើម្បីឲ្យបានសតិនិងបញ្ញាកើតឡើងកំណត់ដឹងនៅលក្ខណៈរបស់សភាវៈរូបធម៌និងនាមធម៌បានតើត្រូវធ្វើដូចម្តេចបើយើងកំពុងអង្គុយនេះមិនតែឃើញទេឃើញផងឮផងធំក្លែនផងនឹកគិតផងធ្វើទាំង6នេះគឺកើតឡើងសឹងតថាព្រមគ្នាអញ្ចឹងដើម្បីកំណត់ដឹងនៅរូបធម៌និងនាមធម៌បាននេះតើយើងត្រូវធ្វើដោយម្តេចដើម្បីឲ្យសតិនិងបញ្ញាកំណត់ដឹងបានតើធ្វើយ៉ាងម៉េចកណាកណាឆៃគុនតាកណាអត់អត់លឺចូលគុនចាលោកគ្រូណែដាក់សំណួរមិញហ្នឹងឡាយតាវាបែកទៅភ្លេចសំណួរលោកគ្រូសុំឲ្យលោកគ្រូមានប្រសាសន៍ម្ដងទៀតដើម្បីឲ្យយើងដឹងលក្ខណៈសភាវៈធម៌គ្រូលក្ខណៈសភាវៈធម៌តើយើងត្រូវធ្វើដូចម្តេចដើម្បីឲ្យយើងស្គាល់លក្ខណៈសភាវៈធម៌យើងត្រូវស្គាល់លក្ខណៈតិចតកៈរបស់សភាវៈធម៌នីមួយនីមួយមានលក្ខណៈកិច្ចផលនិងហេតុចិត្តរបស់វាទើបយើងមិនអាចច្រឡំគ្នាបានចេះឆ្លើយតែប៉ុណ្ណឹងឯងលោកគ្រូលក្ខណៈតិចតុកៈដែលយើងរៀនរាល់ថ្ងៃរហូតដល់យើងទិញចាំទៀតតើស្គាល់លក្ខណៈឬក៏ស្គាល់ឈ្មោះរបស់លក្ខណៈស្គាល់ឈ្មោះ
ដែលយើងរាល់ថ្ងៃបានថាដូចជាវិញ្ញាណវិជ្ជាអ្នកអ្នកលក្ខណៈមានការដឹងច្បាស់នៅអារម្មណ៍ជាលក្ខណៈដែលយើងរៀនអញ្ចឹងហើយយើងទិញអញ្ចឹងយើងអានអញ្ចឹងតើយើងស្គាល់ណៈរបស់វិញ្ញាណឬក៏យើងស្គាល់ឈ្មោះរបស់វិញ្ញាណស្គាល់លក្ខណៈឬស្គាល់ឈ្មោះដែលយើងកំពុងរៀនគឺឲ្យតែរៀនសិនទៅឲ្យតែយើងរៀនតែឈ្មោះទាំងអស់សូមបីតព្រះអង្គសម្ដែងក្នុងបត្រៃបិដកសិតតែសម្ដែងឈ្មោះរបស់បរមត្តទាំងអស់ដូចចិត្តអីតាពិតឈ្មោះហេក៏ប៉ុន្តែចំពោះសភាវៈលក្ខណៈរូបធម៌និងនាមធម៌មកប្រកបតាមទ្វាមិនមែនប្រកបឈ្មោះទេហើយអ្នកដែលស្គាល់នោះមានតែសតិនិងបញ្ញាបើអត់មានសតិនិងបញ្ញាកើតឡើងទេអត់មានអត់មានអ្នកណាស្គាល់សភាវៈលក្ខណៈនឹងបានទេអត់ស្គាល់ទេវាអត់ថ្មហើយអត់ថ្មហើយតែចូលពេលបរៀននោះបានអីបរៀនហើយមិនយល់អាមួយទៀតដឹងមកហ៎ព្រោះវាចេះដាច់ដាច់អញ្ចឹងវែងអស់បញ្ចូលទៅវាដាច់អស់ហើយអ្នកស្ដាប់នឹងក៏គ្នាវាដាច់ដូចតែគ្នានឹងដែរណែអះចាំចាំលើក្រោយមែនអត់ខែក្រោយនឹងអត់អីទេអានឹងហេតុបច្ច័យរបស់យើងកាលយើងកាលលើកមុនយើងធ្វើវាមានល្អរួមគ្នាមកបានវាធ្វើឲ្យល្អល្អអ៊ូអញ្ចឹងណែសុំសុំណែសុំមិនប្រកាសដោះជានេះវាយូរណាស់នឹងដល់ម៉ោងឥឡូវនឹងឯនេះឥឡូវម៉ោង3កន្លះមើលមើលមិនតាន់បានរួចមកសនុះបងអញ្ចឹងយើងឃើញថាមានតែបញ្ញានិងសតិកើតឡើងទេបានអាចស្គាល់លក្ខណៈរបស់សភាវៈកំពុងប្រកបតាមទ្វារវិថីបានឯចំពោះយើងរៀនលក្ខណាទិចតុកៈយើងសោតចាំនេះសិតតែយើងសោតចាំឈ្មោះរបស់សភាវៈលក្ខណៈឈ្មោះរបស់សភាវៈទាំងអស់កូនចាយល់លេងចាត្រូវយល់ឡាកន្លែងដល់អញ្ចឹងបានទីខ្ញុំថាអ្នករៀនព្រះអភិធម្មអ្នករៀនព្រះអភិធម្មកូនចាចេះចម្រើននៅសតិប្បដ្ឋាននេះអត់មែនទេត្រូវរៀនព្រះអភិធម្មផងមកប្រឹងប្រែងមកប្រតិបត្តិនៅសតិប្បដ្ឋាននៅរៀនព្រះធម្មចេះអត់តន់មិនមែនឈ្មោះថាអ្នកចេះចម្រើននៅសតិប្បដ្ឋានអត់មែនទេអត់មែនទេ
ត្រូវរៀនព្រះអភិធម្មដែលជាព្រះបរិយ័តនឹងផងប្រតិបត្តិផងប្រតិបត្តិផងអញ្ចឹងបានព្រះពុទ្ធសាសនាយើងវាមានបរិយ័តតិសទ្ធំមានបដិបត្តិសទ្ធំមានបដិវេធសទ្ធំឃើញទេវាមាន3អញ្ចឹងហើយយើងរៀនព្រះអភិធម្មគឺយត្តិសទ្ធំបើយើងគ្រាន់តែមករៀនបរិយត្តិសទ្ធំអត់បដិបត្តិទេគឺអត់ទេវាគ្រាន់តែបានបន់រៀនព្រះអភិធម្មតែប៉ុណ្ណាគាត់ការប្រយ័ត្នឃើញនៅសេចក្តីពិតគឺអត់ស្គាល់ទេអត់ស្គាល់ទេហើយកាលណាអត់មានបដិបត្តិសទ្ធំទេបដិវេទដែលជាតជាលោកកតរៈក៏អត់មានដែរនៅអត់មានដែរអញ្ចឹងឈ្មោះថាយើងអត់បានប្រាជ្ញាផលអីទេអញ្ចឹងចំពោះដែលយើងរៀនសូត្រលក្ខណាទីចតុកៈនឹងយើងជាសេចក្តីដែលព្រះអង្គណែនាំយើងថានិសភាវៈនឹងពេលដែលវាកើតវាមានលក្ខណៈអញ្ចេចេចេយើងស្គាល់តាមរបៀបសិក្សារៀនសូត្រចំពោះដែលស្គាល់សភាវៈគឺមកស្គាល់សភាវៈដែលកំពុងតែប្រាកដអ្នកដែលស្គាល់សភាវៈដែលកំពុងប្រាកដគឺសតិនិងបញ្ញាអញ្ចឹងធ្វើដូចម្តេចដើម្បីឲ្យសតិនិងបញ្ញាកើតល្អត្រូវមានយោនិសោហើយយោនិសោមនសិការៈនេះមានប្រយោជន៍ដើម្បីអ្វីមានប្រយោជន៍សម្រាប់អ្វីទើបត្រូវមានយោនិសោមនសិការៈអត់មានយោនិសោមនសិការៈអត់អាចញ៉ាំការឡើងបានទេបើអត់មានយោនិសោមនសិការៈអញ្ចឹងយោនិសោមនសិការៈនេះប្រយោជន៍សម្រាប់អីឥឡូវខ្ញុំលើកជាជុំកណ្ដាលលើកឧទាហរណ៍នៅក្នុងបត្រៃបៃដកបងសំដែងថាមនីលភូខុទាំងឡាយយើងលើកឬអត់បងសំដែងអញ្ចឹងមនីលវិខុទាំងឡាយយើងលើកអត់លើកចូលប្រុងស្ដាប់លើកអត់ចូលធ្វើទុកក្នុងចិត្តឲ្យប្របេតថាគតនឹងសំដែងធរយើងត្រូវគិតធ្វើម៉េចបបប្រាប់អញ្ចឹងយើងត្រូវគិតធ្វើម៉េចតាំងចិត្តស្ដាប់នឹងតាំងចិត្តស្ដាប់ម៉េចពយល់ថាតាំងចិត្តអ្នកទាំងឡាយចូលធ្វើទុកក្នុងចិត្តដោយប្រពៃតថាគតនឹងសំអាធ្វើទុកក្នុងចិត្តឲ្យប្រពៃនឹងគឺយោនិសោមនសិការដល់ព្រះអង្គព្រះសំដែងថាអញ្ចឹងយើងម្នាក់ដែលបានឮយើងទៅធ្វើម៉េចហ៎ម៉េចយើងទៅធ្វើម៉េចអេសែកគប់អីកំពុងស្ដាប់នឹងព្រះអង្គសំដែងថាចូលធ្វើទុកតា
គាត់នឹងសំដែងនៅព្រះធម៌ឥឡូវព្រះអង្គសំដែងប្រាប់អញ្ចឹងយើងម្នាក់ម្នាក់ទៅធ្វើម៉េចបាទពាក្យថាប្រុងស្ដាប់នឹងបានន័យថាម៉េចម៉ានឹងកាអាកុំប្រមាថនឹងធ្វើម៉េចហានិយាយថាប្រុងស្ដាប់អាពាក្យថាប្រុងស្ដាប់នឹងបានន័យថាម៉េចនឹងយើងអត់យល់យោនិសោមនសការៈអត់ដឹងធ្វើម៉េចយើងអត់ដឹងធ្វើម៉េចទេអានេះលោកវាដូចច្បាប់ទៅហ៊ានណាបងប្អូនចាប្រោមព្រឹបឃើញទេមានងាកដែរមានអោនដែរត្រង់ភ្លឹងអានឹងឯងអានឹងរបៀបយោនិសោមនសការៈដល់បងស្រីចូលធ្វើទុកក្នុងចិត្តឲ្យប្របិតតាគាត់នឹងសំដែងអញ្ចឹងយើងធ្វើម៉េចមែនទេប្រុងស្ដាប់អាប្រុងស្ដាប់នឹងយ៉ាងម៉េចមាននិយាយគ្នាទៀតដែរមានទៅកាន់អារម្មណ៍អីទៀតដែរមានតែអារម្មណ៍អីអារម្មណ៍មូលទៅលើអីអារម្មណ៍មូលនឹងសំឡេងរបស់ព្រះអង្គដែលសំដែងអញ្ចឹងយោនិសោមនសិការៈជាធម្មជាតិមួយដែលផ្ដាច់អារម្មណ៍ទាំងឡាយទាំងអស់នៅតែអារម្មណ៍មួយអានឹងគេហៅយោនិសោហើយដែរគេវាផ្ដាច់អារម្មណ៍ទាំងអស់ពីព្រោះអីពីព្រោះយើងវាមានទ្វារទាំង5មួយហើយអារម្មណ៍របស់ទ្វារវាអត់ដូចគ្នាមិនចាបើអារម្មណ៍ទាំង6រអារម្មណ៍ក្នុងទ្វារទាំង6វាអត់ដូចគ្នាហើយយើងត្រូវមកត្រង់ស្ដាប់ព្រះអង្គទ្រង់សំដែងត្រូវប្រុងទ្វារណាណែប្រុងទេជាតេជាមានអីជាអារម្មណ៍សំឡេងនឹងគេអញ្ចឹងដែលយោនិសោមនសិការៈនឹងគឺជាធម្មជាតិដែលផ្ដាច់អារម្មណ៍ដតេមកនៅត្រង់តែសំឡេងរបស់ព្រះអង្គតែមួយហើយនឹងតាមមโนទ្វាដែលព្រះអង្គទ្រង់សម្ដែងថាយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចអានឹងឯងទៅយោនិសោមនសិការៈដល់តនេះចឹងអញ្ចឹងកំពុងតែស្ដាប់ធម៌របស់ព្រះអង្គឆ្លងនៅក្នុងសំឡេងរបស់ព្រះអង្គដែលកំពុងសំដែងបើឮសូរអារម្មណ៍ដតីមកមានតែចាប់ដែរណាដូចអត់បានឮដូចអត់បានឮដូចអត់បានឃើញមកពីចិត្តរបស់យើងឆ្លងទៅក្នុងសំឡេងរបស់ព្រះអង្គតាមសោតទ្វារវិថៃហើយដែលដឹងសេចក្តីដែលព្រះអង្គទ្រង់សំដែងយើងដឹងថាព្រះអង្គសំដែងពីនេះទៅនេះនេះមួយទៅនេះភ្ជុញជនៈនេះមួយនេះមួយលោតជាប់គ្នាទៅរហូតយល់លេងចឹងក៏ប៉ុន្តែនៅក្នុងទីនេះខ្ញុំចង់ចេញនិយាយយោនិសោមនសិការៈដើម្បីឲ្យសតិនិងបញ្ញាកើតឡើងកំណត់ដឹងនៅសភាវៈលក្ខណៈរបស់រូបធម៌និងនាមធម៌តើយោនិសោមនសិការៈនេះយ៉ាងម៉េចគឺដូចគ្នាប្រមូលចិត្តប្រមូលចិត្តឲ្យផុតអំពីអារម្មណ៍ដតេមកនៅក្នុងទ្វារណាមួយកុំឲ្យមកនៅក្នុងទ្វារទាំង6ណាព្រោះទ្វារទាំង6គ
ឺប្រមូលចិត្តទាំងអស់ឲ្យផ្ដាច់អារម្មណ៍ទាំងអស់មកនៅក្នុងទ្វារណាមួយនឹងទ្វារណាមួយឥឡូវយើងប្រមូលមកនៅក្នុងខណៈដែលយើងកំពុងតែស្ដាប់នៅព្រះធម៌នេះយើងត្រូវប្រមូលមានយោនិសោមនសិការៈប្រមូលចិត្តរបស់យើងផ្ដាច់អំពីអារម្មណ៍ដតេមកនៅក្នុងទ្វារណាទ្វារត្រជាយល់ទេហើយមានយោនិសោមនសិការៈត្រង់សោតទ្វារវិថេហើយបានដឹងថាសោតទ្វារវិថេគឺជាការប្រព្រឹត្តរបស់ឈ្មោះរូបធម៌និងនាមធម៌ឬគេជាការប្រព្រឹត្តរបស់លក្ខណៈតាមសោតអធិរិវិធ័យដែលសភាវៈប្រកាសមកណាជារូបធម៌និងនាមធម៌ប្រកាសជាឈ្មោះរបស់រូបធម៌និងនាមធម៌ឬក៏ប្រកាសជាលក្ខណៈនេះឯងមានយោនិសោមនសិការៈឲ្យនឹងចំពោះរូបធម៌និងនាមធម៌តាមសោតអធិរិវិធ័យទំរំនឹងបញ្ញានឹងសតិកើតឡើងបញ្ញានឹងសតិនឹងឯងកំណត់ដឹងនៅលក្ខណៈរបស់សភាវៈនេះឯងឈ្មោះថាចម្រើននៅវិបស្សនាស្ដាប់បានដែរអត់ស្ដាប់បានហើយតើតើរៀនធ្វើបើអត់ធ្វើទេអត់ដឹងទេអត់ដឹងទេនេះឯងឈ្មោះថាមានដំណើរទៅកាន់ព្រះហើយបើគេសួរថាហេតុអីតែដឹងប៉ុណ្ណឹងទៅកាន់ព្រះនៃពីគ្រាន់តែដឹងនៅលក្ខណៈរបស់រូបធម៌និងនាមធម៌មិនក៏ថាជាដំណើរទៅកាន់ព្រះនៃពីបើគេសួរមកអញ្ចឹងយើងត្រូវយល់មិនហេតុអីបានជាមិនប្រកាន់ទៅបានហេតុអីបានជាមិនប្រកាន់ទៅបានតាពេតអត់ប្រកាន់មែនក៏តែហេតុអីបានមិនប្រកាន់ទៅបានល្អយៈថាភូតណាយៈថាភូតតញ្ញាណទេសនៈឬក៏បស្សតោយៈថាភូតំសមបយៈបស្សតោការដែលសតិនិងបញ្ញាដែលបានមកអំពីយោនិសោមនសិការៈហ្នឹងកូនចាស់កន្តែយោនិសោមនសិការៈក៏មកកាន់ទ្វារទាំង6ណា1ណា1ឲ្យប្រកបពជាយើងកំពុងអង្គុយតើទ្វារណាងួនជាងគេមានយោនិសោមនសិការៈត្រង់ទ្វារនឹងហើយសំលឹងកម្មដ្ឋានរូបធម៌នឹងនាមធម៌ដាក់ទុកទុកក្នុងចិត្តទំរំនឹងអ្នកស្កល់កើតឡើងសតិនិងបញ្ញាកាលណាសតិបញ្ញាកើតឡើងគឺអ្នកស្កល់ហើយកើតឡើងចំពោះអ្នកគ្រូអ្នកគ្រូអ្នកដឹងអ្នកគ្រូអ្នកដឹងអ្នកស្កល់រូបធម៌និងនាមធម៌ហើយកាលណានឹងបើដឹងជាសមាទិដ្ឋិឬក៏មិច្ឆាទិដ្ឋិឃើញទេជាសមាទិដ្ឋិហើយសមាទិដ្ឋិនេះត្រូវតាមសេចក្តីពិតឬក៏ខុសពីសេចក្តីពិតឃើញទេព្រោះរាល់ថ្ងៃវាអត់មានយើងទេវាមានតែ
សភាវៈរូបធម៌និងនាមធម៌ដែលជាបរមត្តទេសេចក្តីពិតយើងអត់មានអញ្ចឹងកាលណាយើងឃើញនៅលក្ខណៈបញ្ញាយើងនិយាយថាយើងឃើញណាគឺសតិនិងបញ្ញាហ្នឹងកំណត់ដឹងនៅលក្ខណៈរបស់រូបធម៌និងនាមធម៌បានអញ្ចឹងបញ្ញាដែលឃើញរូបធម៌និងនាមធម៌ហ្នឹងបញ្ញាហ្នឹងដឹងថារូបធម៌និងនាមធម៌មិនមែនជាសត្វមិនមែនជាបុគ្គលមកពីបានឃើញនៅលក្ខណៈរបស់រូបធម៌និងនាមធម៌អញ្ចឹងបញ្ញាអាចដឹងជ្រុលថែមនឹងទៀតជាសត្វមិនមែនជាបុគ្គលមែនជាអាត្មាអញមែនជាបុគ្គលមែនមនុស្សមិនមែនជាទេវតាបើមិនមែនជាយើងមិនមែនជាសត្វបុគ្គលហើយមានការប្រកាន់ដែរអត់មានការប្រកាន់នឹងអញ្ចឹងទិសដៅនៅក្នុងពុទ្ធសាសនារបស់យើងគឺដើម្បីមកកំណត់ដឹងនៅលក្ខណៈរបស់រូបធម៌និងនាមធម៌បើអត់ដឹងរូបធម៌និងនាមធម៌ទេនៅតែជាយើងនៅតែជារបស់យើងទៅរហូតមកពីយើងអត់បានស្គាល់តាមសេចក្តីពិតយល់ទេចឹងហើយយើងស្ដាប់អញ្ចឹងហើយយើងត្រូវយល់ទៅប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃខណៈដែលកំពុងដើរខណៈដែលកំពុងអង្គុយខណៈដែលកំពុងដេកខណៈដែលកំពុងឈរគឺមានតែរូបធម៌និងនាមធម៌ដែលប្រកបតាមទ្វារវិថីតែប៉ុណ្ណឹងឯងហើយនៅក្នុងទ្វារវិថីនឹងឯងគឺអត់មានយើងមានតែរូបធម៌និងនាមធម៌ស្រាប់ខ្ញុំតនដែរនេះឯងដែលជាការត្រូវប្រឹងដើម្បីផ្លូវទៅកាន់ព្រះនៅនឹងខ្ញុំបញ្យល់បានប្រពន្ធណាត្រូវការសាកសួរបជាឬក៏យ៉ាងណាទៀតមានណានេះគឺជាគោមានសំណួរសាកសួរទេគុនចាស់មានទៀតណាអ្នកគ្រូមានសំណួរអីសាកសួរជើញខ្ញុំបករណាសូមក្រាបថ្វាយបង្គំខ្ញុំបករណាសូមក្រាបថ្វាយបង្គំព្រះគុណព្រះត្រៃរតន៍ជាទីសក្ការៈសក្ការៈសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់គ្រប់ព្រះអង្គសូមជម្រាបសួរលោកគ្រូជាម្ចាស់សូមគោរពលោកយាយលោកតាទាំងអស់ខ្ញុំវិញខ្ញុំមានចងល់មួយត្រង់ពាក្យសតិប្បដ្ឋានវិបស្សនាព្រោះអីពាក្យពីរហ្នឹងខ្ញុំធ្លាប់ឮយូរគ្រាន់ហើយក៏មិនតែខ្ញុំចង់សុំឲ្យលោកគ្រូមានប្រសាឲ្យដូចថាបែងចែកឲ្យច្បាស់លាស់ឲ្យលម្អិតក្នុងការបដិបត្តិប៉ុន្តែមិញលោកគ្រូមានប្រសាពីរឿងវិបស្សនាខ្ញុំយល់
ហើយខ្ញុំក៏មានអារម្មណ៍ថាវិបស្សនាត្រូវមានអារម្មណ៍មូលតែមួយក្នុងទ្វារទាំង6ត្រូវតែបិទទ្វារទាំងអស់ទុកទ្វារតែមួយទើបអាចធ្វើតែនៅមួយទៀតគឺសតិប្បដ្ឋានស្គាល់តែពាក្យសតិប្បដ្ឋានមិនតែដល់អត្ថន័យឲ្យច្បាស់ឲ្យល្អិតជ្រៅជ្រះដើម្បីធ្វើកបដិបត្តិដូចមានអារម្មណ៍ថាដូចជាមិនទាន់បានជ្រាបច្រើនណាគ្រូអញ្ចឹងបើលោកគ្រូអធិស្ឋានអាចយល់ពាក្យនឹងឲ្យល្អិតអន់គ្រូអរគុណគ្រូតាមពិតព្រះពុទ្ធវចនៈដែលព្រះអង្គសំដែងមកភជិញ្ជនៈនឹងច្រើនណាលោកគ្រូច្រើនក៏ប៉ុន្តែបើសិនជាយើងដឹងក្រមនៅភជិញ្ជនៈទាំងអស់ហ្នឹងអត់សូវវែងទេពីព្រោះបដិបទាដែលជាសម្មាបដិបទាជាផ្លូវទៅកាន់ព្រះនិព្វានព្រះអង្គទ្រង់សម្ដែងភជិញ្ជនៈច្រើនណាស់ហេតុអីបានជាមានភជិញ្ជនៈច្រើនមកអំពីប្រភេទនៃសភាវៈដែលជាផ្លូវទៅកាន់ព្រះនិព្វាននោះគឺមានអាការៈប្លែកពីគ្នាប្លែកពីគ្នាក៏ប៉ុន្តែសរុបសេចក្តីមកជាផ្លូវទៅកាន់ព្រះនិព្វានដូចគ្នាណានេះគ្រូដូចយើងធ្លាប់ឮមកដូចបរិញ្ញាឃើញទេបរិញ្ញានេះគឺយើងប្រែមកថាប្រាជ្ញាក្នុងការកំណត់ដឹងនឹងគឺជាបដិបទាទៅកាន់ព្រះនៅពីណាបរិញ្ញាអជឿការព្រះអង្គមានសម្ដែងបរិញ្ញាទេព្រះអង្គសម្ដែងវិសុទ្ធិមានប្រមាណ7ណាមាន7ក៏ប៉ុន្តែវិសុទ្ធិណាបើនិយាយពីបដិបទាគឺបដិបទាទៅកាន់ព្រះនៅពីបរិញ្ញាក៏ជាបដិបទាទៅកាន់ព្រះនៅពីវិសុទ្ធិក៏ជាបដិបទាទៅកាន់ព្រះនៅពីអោជួនកាលព្រះអង្គមិនប្រើអញ្ចឹងទេព្រះអង្គប្រើសតបដ្ឋានសតបដ្ឋានណាក៏ជាបដិបទាទៅកាន់ព្រះនៅពីឃើញទេអោជួនកាលព្រះអង្គមិនប្រើសតបដ្ឋានទេព្រះអង្គទ្រង់ប្រើថា entry 5មកអានឹងក៏ជាបដិបទាទៅកាន់ព្រះនៅពីជឿកាព្រះអង្គមិនប្រើ entry ទេព្រះអង្គប្រើពោឆង្គៈ7ក៏ជាបដិបទាទៅកាន់ព្រះនៅពីជឿកាព្រះអង្គមិនប្រើអញ្ចឹងទេព្រះអង្គប្រើអរិយមគ្គប្រកបដោយអង្គ8ប្រការអញ្ចឹងក៏ជាបដិបទាទៅកាន់ព្រះនៅពីណាមិនចាហ្នឹងហើយណាអធិបាទ4នៅក្នុងពោធិបក្កយធរណាហើយជួនកាលព្រះអង្គមានប្រើពាក្យទាំងអស់ហ្នឹងព្រះអង្គប្រើសមថវិ
បាសនានឹងក៏ជាបរិបទាទៅកាន់ព្រះនិព្វានឲ្យជួនកាលព្រះអង្គមិនប្រើសមថវិបស្សនាទេព្រះអង្គប្រើវិបស្សនាក៏ជាបរិបទាទៅកាន់ព្រះនិព្វានក៏ប៉ុន្តែយើងត្រូវដឹងគោលដែលព្រះអង្គសំដែងទាំងអស់ហ្នឹងតើព្រះអង្គបដោតទៅលើអ្វីបើព្រះអង្គសំដែងថាវិសុទ្ធិហេតុអីបានជាព្រះអង្គសំដែងវិសុទ្ធិជាបរិបទាទៅកាន់ព្រះនិព្វានថាត្រូវមានបញ្ញាកំណត់ដឹងនៅសេចក្តីបរិសុទ្ធឃើញបរិសុទ្ធបានតតែប្រះចាររាគៈតោសនិមោហៈប្រះចារអវិជ្ជាប្រះចារតណ្ណាបានវាអាចបរិសុទ្ធបានហ្នឹងហើយបើបងប្រើពាក្យបរិញ្ញានេះសំដៅយកតួបញ្ញាហ្នឹងហើយឯជួនកាលព្រះតកថាលោកបញ្ជាក់ថាក្នុងបរិញ្ញានឹងមានញាតបរិញ្ញាមានតីរណបរិញ្ញាមានបហានចបរិញ្ញាឯចំពោះញាតបរិញ្ញាជាវិបស្សនាពីរទៅផងសំដែងអញ្ចឹងញាតបរិញ្ញានឹងបើយើងយកទៅឡប់មកញាជាវិបស្សនាបានដល់វិបស្សនាពីរគឺអីនាមរូបបរិឆេទញាណនឹងនឹងនាមនឹងរូបបរិឆេទញាណនឹងនឹងបច្ចយបរិកហញាណគឺញាណដឹងនៅបច្ច័យរបស់រូបធរនិងនាមធរទាំងពីរនឹងលោកសរុបមកថាញាតបរិញ្ញាអានឹងដែលយើងត្រូវរៀនត្រូវដឹងឲ្យអញ្ចឹងទៅដែរកន្តែអ្នកគ្រូសាស្ត្រសួរនេះគឺសុថសួរថាតើសតបឋានវិបស្សនាណានៃយ៉ាងម៉េចបើវិបស្សនាអ្នកគ្រូយល់ហើយចុះសតបឋានវិបស្សនានឹងយ៉ាងម៉េចដូចជាកាយានុបស្សនាសតបឋានមិនចឹងវេទនានុបស្សនាសតបឋានចិត្តានុបស្សនាសតបឋានធម្មានុបស្សនាសតបឋានអញ្ចឹងសតបឋាននឹងវាចែកជា4នឹងហេតុអីចំពោះដូចជាកាយានុបស្សនាសតបឋានសតបឋាននេះគឺបានសេចក្តីថាឋានរបស់សតិឋានរបស់សតិដែលចូលទៅរលឹកហើយឋានរបស់សតិដែលចូលទៅរលឹកនេះឋាននេះទីតាំងនេះគឺជាបរមត្តចំពោះវិបស្សនាក៏ប៉ុន្តែបើសិនជាបដ្ឋាននេះជាបញ្ញត្តិមានសតិចូលទៅរលឹកនៅបដ្ឋាននេះដែលជាបញ្ញត្តិអានឹងរាប់បញ្ចូលជាសមថៈអញ្ចឹងដែលយើងនិយាយអំពីសតិបដ្ឋានដែលយើងនិយាយអំពីសតិបដ្ឋាននេះអ្នកគ្រូត្រូវយើងដឹងថានៅក្នុងសតិបដ្ឋាននោះមានសមថៈនឹងវិបស្សនាក
៏ប៉ុន្តែបើសិនជាយើងនិយាយតែវិបស្សនាអត់មានសមថៈគុណចាស់ស្ដាប់បានដែរកាលណាព្រះអង្គទ្រង់សម្ដែងអំពីរឿងសតិប្បដ្ឋានដូចជាមហាសតិប្បដ្ឋានសូត្រយើងឲ្យត្រូវដឹងបដ្ឋានរបស់សតិដែលគួររលឹកមានបញ្ញត្តិនិងបរមត្តចំពោះបដ្ឋានលឹកជាកម្មដ្ឋានបញ្ញត្តិនិងចំពោះសមថៈឯបដ្ឋានដែលជាបរមត្តដែលសតិគួររលឹកដឹងនេះចំពោះវិបស្សនាអញ្ចឹងនៅក្នុងសតិបដ្ឋានមានសមថៈនិងវិបស្សនាអញ្ចឹងបានជាព្រះអង្គបញ្ជាក់ថាសមថៈយានិតនិយាយដែរក៏ប៉ុន្តែកន្លែងនេះត្រូវយល់ចំពោះសមថៈយានិតយើងប្រែមកថាម៉េចគឺជាបុគ្គលដែលមានយានទៅដោយសមថៈយ៉ាងនេះយើងប្រែតាមពាក្យគឺអញ្ចឹងក៏ប៉ុន្តែបើអ្នកនឹងមានសមថៈអាចធ្វើឲ្យចិត្តស្ងប់បានហើយក៏ប៉ុន្តែបើអត់មានវិបស្សនាទេដឹងតាមសេចក្តីពិតដែរបើអត់ទេទៅកាន់ពេលនៃពាក្យដែរអញ្ចឹងចំពោះសមថៈនៅក្នុងសតិប្បដ្ឋាននេះជាសមថៈរបស់អ្នកដែលចម្រើននៅវិបស្សនាត្រូវឲ្យយល់ចា៎សតិប្បដ្ឋានដែលជាសមថៈយានិកអ្នកគ្រូមែនអ្នកចម្រើនសមថៈសតទេគឺជាសមថៈរបស់អ្នកដែលមានប្រកដីចម្រើននៅវិបស្សនាបានសេចក្តីថាមានសមថៈជាបាតនៃវិបស្សនានៅក្នុងពុទ្ធសាសនាបដិបទាដើម្បីទៅកាន់ពេលនេះមានសមថៈវិបស្សនានិងវិបស្សនាមានតែពីរហ្នឹងឯងមានតែសមថៈវិបស្សនានិងវិបស្សនាឯសមថៈតទេអត់មានជាគោលការណ៍បដិបទានៅក្នុងពុទ្ធសាសនាទេជាងអ្នកដែលចម្រើនចិត្តស្ងប់នឹងបើអត់មានការចម្រើននៅវិបស្សនាទេអត់មានចូលបដិបទាក្នុងពុទ្ធសាសនាទេព្រះអង្គសម្ដែងនៅក្នុងសាលេខសោបត្រៃវេដកយើងលេខ20ទៅមើលទៅចំពោះអ្នកដែលចម្រើននៅសមថៈសតមានកម្មដ្ឋានដែលជាបញ្ញត្តិដែលសតិរលឹកព្រះអង្គអត់សម្ដែងថាជាបដិបទាក្នុងការដោះខាត់កិលេសទេក្រន្តេជាវិហេរធដើម្បីសេចក្តីសុខក្នុងបច្ចុប្បន្នរបស់ព្រះអរិយតបណ្ណាអត់មែនជាការដោះខាត់កិលេសចំពោះអ្នកចម្រើននៅសមថៈសតអញ្ចឹងយើងឮសូរអ្នកចម្រើននៅសមថៈហ្នឹងយើងកុំ
កុំមកជួចបល់បើចម្រើនសមថៈអត់មានវិបស្សនាទេអត់មែនទេអត់មានបដិបទាទៅកាន់ព្រះនិព្វានទេមានតែអ្នកដែលចម្រើនសមថៈដែលជាបាទនៃវិបស្សនាអញ្ចឹងអ្នកនឹងបានសមថៈផងវិបស្សនាផងនឹងបានជាសមថៈយានិកមានដំណើរទៅកាន់ព្រះនិព្វានកន្លែងហ្នឹងឲ្យយល់អញ្ចឹងស្ដាប់បាននេះអញ្ចឹងនឹងក៏បន្តចំពោះវិបស្សនាយានិកចំពោះវិបស្សនាយានិកគឺអត់មានសមថៈឯងបើអ្នកនឹងអត់មានបានចម្រើនសមថៈទេក៏ប៉ុន្តែអ្នកនឹងចម្រើននៅវិបស្សនាតើជាផ្លូវទៅកាន់ព្រះនិព្វានដែរអត់ 100% ត្រូវទៅកាន់ព្រះនិព្វានសូម្បីតែអត់មានសមថៈក៏ដែរក៏តែអ្នកដែលមានសមថៈអត់មានវិបស្សនាអត់មែនជាបដិបទាទៅកាន់ព្រះនិព្វានទេចាប់បានទេគាត់ចា៎នឹងយើងត្រូវឲ្យយល់ឲ្យច្បាស់លាស់អញ្ចឹងហើយព្រះអង្គសំដែងបឋមឈាននៅក្នុងបត្រៃបីដកអីហ្នឹងគាត់ចា៎ទុតិយឈានចតុតិឈានអរូបឈានសិតតែព្រះអង្គសំដែងសមថៈដែលជាបាទនៃវិបស្សនាទាំងអស់អត់មានសមថៈតទេឃើញទេអញ្ចឹងបានជានៅក្នុងសាលេខសោព្រះអង្គបដិសេធជុតសមថៈអ្នកដែលចម្រើនសមថៈសុទ្ធអត់មែនជាការដុសខាត់កិលេសកាលណាអត់មែនជាការដុសខាត់អីកិលេសមិនមែនជាផ្លូវទៅកាន់ព្រះនិព្វានទេអញ្ចឹងយើងរាល់ថ្ងៃបើថាយើងអ្នកមានអធិស្ស្រ័យចម្រើននៅសមថៈត្រូវចម្រើននៅសមថៈផងហើយត្រូវចម្រើនវិបស្សនាផងហើយអ្នកដែលចម្រើនសមថៈនិងវិបស្សនាត្រូវចម្រើនយ៉ាងម៉េចអ្នកដែលចម្រើនវិបស្សនាដូចខ្ញុំរតនាមិញនេះរតនាមិញនេះគឺបដោតទៅលើអ្នកចម្រើននៅវិបស្សនាតាមតនេះចឹងអញ្ចឹងដោយសារនៅក្នុងសាសនាព្រះអង្គមានសមថយានិកមានវិបស្សនាយានិកនេះឯងបានជាព្រះអង្គសំដែងអំពីសតបដ្ឋានឲ្យតែលឺសតបដ្ឋានគឺនៅក្នុងនេះមានសមថៈវិបស្សនាកុំឲ្យបដិសេធណាកុំឲ្យបដិសេធណាកាលណាបដិសេធយើងមានទោសពីព្រោះជួនកាលយើងតែឌីលគេឬក៏យើងយ៉ាងម៉េចចំពោះគេអ្នកដែលចម្រើនសមថៈលោកតាគេចម្រើននៅសមថៈជាបាទវិបស្សនាយើងទៅតេះឌៀងយើងធ្ងន់កបដាយើងធ្ងន់ហើយអរគុណអញ្ជើញអ្នកគ្រូខ្ញុំសូមសួរលោកគ្រូមួយទៀតនៅពេលលោកគ្រូមានប្រសាអំពីសតិប្រធានលោកគ្រូមានប្រសាសន៍ថាក្នុងនឹងបើយើងគិតជាអារម្មណ៍ត្រូវបើគិតជាលោកគ្រូមានប្រសាសន៍ថាមានសមថៈវិបស្សនាហើយនឹងវិបស្សនាសុទ្ធណាគ្រូចាអញ្ចឹងនៅក្នុងសមថៈវិបស្សនាអញ្ចឹងត្រូវមានវិបស្សនាជាបាទណាគ្រូ
អមានសមត្ថៈជាបានគ្រូអញ្ចឹងនៅពេលដែលមានសមត្ថៈជាបានអញ្ចឹងពេលហ្នឹងអារម្មណ៍ត្រូវតែជាបញ្ញត្តិគ្រូអារម្មណ៍ជាបញ្ញត្តិអញ្ចឹងដល់ពេលសមត្ថៈបញ្ញត្តិចាបាសនាបបរមត្តអញ្ចឹងខ្ញុំចង់ឆ្ងល់សុំសួរគ្រូថានៅពេលដែលមានសមត្ថៈរួចហើយបានទៅវិបស្សនាក្រោយដែលមានសមត្ថៈជាបានគ្រូអញ្ចឹងខ្ញុំចង់សួរថាការបដូរអារម្មណ៍ពីបញ្ញត្តិទៅបរមត្តនោះវាបែបណាគ្រូរុំជើងហ្នឹងហើយសំណួរហ្នឹងល្អហើយអញ្ចឹងយើងមកតាមសំណួររបស់អ្នកគ្រូថាការចម្រើននៅសតិប្បដ្ឋានគឺជាការចម្រើនសមថៈវិបស្សនាបស្សនាសតយើងមិននិយាយទេគ្រូចាណាហើយកាលណាសមថៈគឺត្រូវតែនិយាយអារម្មណ៍របស់សមថៈជាបញ្ញត្តិកម្មដ្ឋានជាបញ្ញត្តិណាទីណាអត់មានថាអស់សមថៈមានអារម្មណ៍បរមត្តអីដែរគឺអត់មានទេអត់មានទេគឺកាលណាជាសមថៈអញ្ចឹងកម្មដ្ឋានរបស់សមថៈគឺជាបញ្ញាដូចជាអានាបាណៈឬក៏ដូចជាចតុមនសិការៈអីអីទាំងអស់សិតតែបញ្ញាទាំងអស់ហ្នឹងលោកគ្រូហើយលោកគ្រូសួរថាអីចុះសមថៈមានបញ្ញត្តិវិបស្សនាមានអារម្មណ៍ជាបរមត្តវាទៅបដូរយ៉ាងម៉េចតាមដែលយើងសិក្សាពិនិត្យដែលលោកដែលលោកធ្លាប់ប្រតិបត្តិពីមុនមកតាមរយៈដែលយើងសិក្សានៅក្នុងបត្រៃបេដកឧទាហរណ៍ថាអ្នកនឹងចម្រើននៅអានាបាណសតិកម្មថាខ្យល់ដកដង្ហើមចេញដកដង្ហើមចូលណាហើយក្នុងការដកដង្ហើមចេញដកដង្ហើមចូលនោះយើងធ្លាប់ស្ដាប់ព្រះអង្គហើយពេលដង្ហើមចូលផ្លៃក៏ដឹងថាដង្ហើមចូលផ្លៃហើយបើដង្ហើមចេញនឹងឯងក្លីក៏ត្រូវដឹងដល់ដង្ហើមចេញក្លីហើយដង្ហើមចូលវែងក៏ត្រូវដឹងដល់ដង្ហើមចូលវែងនឹងយើងព្រះអង្គសំដែងអញ្ចឹងណាកាលណាកាន់យកអាដង្ហើមចូលហើយនឹងចេញវែងក្លីនឹងតើអារម្មណ៍នឹងជាបញ្ញត្តិឬបរមត្តអ្នកគ្រូអារម្មណ៍នឹងជាបញ្ញត្តិឬបរមត្តជាបញ្ញត្តិមែនទេពីព្រោះក្នុងបរមត្តយើងមិនដែលឃើញថាដង្ហើមងងដែលមានផងអញ្ចឹងបើអ្នកនឹងចម្រើនអាណាបាណបពៈឬកាណាបានុសតិហ្នឹងរហូតដល់បឋមឈានកើតឡើងសមថៈលោកចម្រើនទៅស្ងប់ស្ងប់ទៅរហូតដល់ឧបចារៈរហូតដល់អបនាបឋមឈានកើតឡើងឬក៏ទុតិយឈានកើតឡើងហ្នឹងបងចាស់ហ្នឹងអញ្ចឹងនៅក្នុងបឋមឈានហ្នឹង
នៅតែមានអារម្មណ៍បញ្ញត្តិអញ្ចឹងឬក៏មានបរមត្តនៅក្នុងគណៈបឋមវិជ្ជាឬក៏នៅក្នុងគណៈទុតិយឈានរហូតដល់ចតុតឈានតើអារម្មណ៍របស់បឋមវិជ្ជាទុតិយឈានតតិយឈានចតុតឈានអីណាតើមានអារម្មណ៍ជាបញ្ញត្តិឬក៏មានអារម្មណ៍ជាបរមត្តនៅតែអារម្មណ៍ជាបញ្ញត្តិដដែលយល់ទេចាណាអញ្ចឹងអ្នកនឹងកំពុងតែចម្រើននៅសមថភាវនាអត់មានវិបស្សនាទេអញ្ចឹងអ្នកគ្រូថាត្រូវបដូរយ៉ាងម៉េចគឺអ្នកនឹងត្រូវចេញអំពីបឋមឈានអ្នកនឹងត្រូវចេញអំពីបឋមឈានបទុតិយឈានត្រូវចេញអំពីទុតិយឈានយល់ទេចាក៏ប៉ុន្តែខ្ញុំសួរថាបឋមឈានក្តីទុតិយឈានក្តីជាទ្វារវិថ័យឬក៏ជាទ្វារវិថ័យវិមុតជាទ្វារវិថ័យជាមโนទ្វារវិថ័យឬក៏ជាបញ្ញាទ្វារវិថ័យជាមโนទ្វារវិថ័យបើជាទ្វារជាមโนទ្វារវិថ័យតើនៅក្នុងទ្វារវិថ័យណាតើដែលប្រកាសបញ្ញត្តិឬប្រកាសបរមត្តក្នុងមโนទ្វារវិថ័យហ្នឹងអាដែលវិថ័យចិត្តដែលរត់នៅក្នុងមโนទ្វារវិថ័យដែលដើរតួជាបឋមឈានហ្នឹងតើវិថ័យហ្នឹងជាបរមត្តឬក៏ជាបញ្ញត្តមិនខ្ញុំសួរអារម្មណ៍ទេណាសួរទ្វារវិថ័យឥឡូវមโนទ្វារវិថ័យបឋមឈានមុនដំបូងគឺអីមុនដំបូងគឺអីមុនបរិកម្មគឺអីមโนទ្វារវចនចិត្តហើយមโนទ្វារវចនចិត្តណាជារូបធម៌ជានាមធម៌ឬជាបញ្ញត្តិម៉េចចាប់ខ្ញុំឲ្យតោះណាអាបឋមឈានហ្នឹងគឺជាមโนទ្វារវិថ័យចិត្តមែនយ៉ាងហើយនៅក្នុងមโนទ្វារវិថ័យចិត្តស្អីដែលប្រព្រឹត្តនៅក្នុងហ្នឹងថាមុនដំបូងគឺមโนទ្វារវចនចិត្តហើយមโนទ្វារវចនចិត្តហ្នឹងខ្ញុំសួរថាជារូបធម៌ឬក៏ជានាមធម៌ឬក៏ជាបញ្ញត្តិហ៎ជានាមធម៌បើជានាមធម៌ជាបញ្ញត្តិឬបរមត្តហ៎បើជាមโนទ្វារវិថ័យចិត្តនឹងជានាមធម៌តើជាបញ្ញត្តិឬក៏បរមត្តនេះបរមត្តបាទឃើញទេអញ្ចឹងកណ្ដៈនៃបឋមឈាននឹងមានបរមត្តកំពុងតែប្រាគាត់ហើយអាមโนទ្វារវិថ័យនឹងមានវត្ថុអីជាទីអាស្រ័យហត្ថយវត្ថុហើយហត្ថយវត្ថុនោះជារូបធម៌ឬក៏ជានាមធម៌ឬជាបញ្ញត្តិបើជារូបធម៌ជាបញ្ញត្តិឬបរមត្តជាបរមត្តអញ្ចឹងបឋមឈានគឺសិតតែជាបរមត្តរូបធម៌នឹងនាមធម៌តតនេះនេះគ្រូហោដល់តែមโนទ្វារវិជ្ជាចិត្តរួលលត់ទៅស្អីកើតឡើងដឹងហ្នឹង
ថាបរិកម្មបរិកម្មនឹងគឺមហាកសលញាណសម្បយុត្តជានាមធរឬក៏ជារូបធរឬជាបញ្ញត្តិជានាមធរបើជានាមធរអញ្ចឹងបរិកម្មនឹងជាបញ្ញត្តិឬបរមត្តជាបរមត្តយល់ទេអញ្ចឹងអញ្ចឹងឧបចារៈក៏ជាបរមត្តមិនអញ្ចឹងអនុលោមក៏ជាបរមត្តកោតរភូក៏ជាបរមត្តបឋមឈានសត្វជាបរមត្តហើយបឋមឈាននឹងរូបាវចរៈរូបាវចរៈកុសលធនៈបឋមឈានមានវត្ថុអីជាទីអាស្រ័យមានហត្ថយៈវត្ថុជាទីអាស្រ័យហត្ថយៈវត្ថុជាទីអាស្រ័យជាបញ្ញត្តិឬក៏ជានាមធរឬក៏ជារូបធរជារូបធរអញ្ចឹងមេណោទ្វេរវិថីចិត្តខណៈបឋមឈានសិទ្ធិជាការប្រព្រឹត្តទៅរបស់រូបធរនិងនាមធរដោយបរមត្តនៅពេលដែលមានយោចេញពីធម្មឈានហើយចេញពីបឋមឈានហើយមានយោនិសោមនសការៈក្នុងមនោទ្វេរវិថីដែលជាបឋមឈានតើនៅក្នុងនឹងអ្វីដែលទើបតែនឹងប្រព្រឹត្តមិញនឹងអាមិញនឹងគឺរូបធម៌និងនាមធម៌កាលណាមានយោនិសោមនសការៈត្រង់មេណោទ្វេរវិថីឋានៈបឋមឈានកំណត់ដឹងនៅលក្ខណៈរបស់រូបធម៌និងនាមធម៌បាននេះមិនមែនជាសមថៈទេនេះជាវិបស្សនាអញ្ចឹងឈ្មោះថាបុគ្គលនឹងមានសមថៈជាបាតនៃវិបស្សនាយល់បានឬអត់នឹងក៏ប៉ុន្តែចំពោះយើងដែលអត់មានបានចម្រើននៅសមថៈទេយើងអត់បាច់ចាំយកមโนទ្វារនៅក្នុងបឋមឈានទេយើងយកចក្ខុទ្វារិវិថេយើងយកសោតៈទ្វារិវិថេមានយោនិសោមនសការៈត្រង់សោតទ្វារិវិថីដើម្បីបង្អោនកាន់យកនៅកម្មដ្ឋានរូបធម៌និងនាមធម៌នេះគឺជាការចម្រើននៅវិបស្សនាទៅកាន់ព្រះនិព្វានដូចគ្នាគ្រាន់តែថាគេជាអ្នកដែលបានចម្រើនសមថៈផងវិបស្សនាផងព្រះនិព្វានឯយើងអត់មានសមថៈទេយើងចម្រើនវិបស្សនាក៏ទៅកាន់ព្រះនិព្វានបើសម្រាប់អស់អានៅអាសវៈវាគន់បានឈ្មោះខុសគ្នាតើបងកូនចាស់ថាអ្នកដែលមានសមថៈវិបស្សនារហូតទៅដល់ព្រះនិព្វានអរហត្តមិអរហត្តផលអញ្ចឹងព្រះអង្គដាក់ឈ្មោះថាឧបហេតោភេកវិមុតឬក៏ចេតោវិមុតឯអ្នកដែលចម្រើននៅវិបស្សនាសុទ្ធទៅកាន់ព្រះនិព្វានដល់តែអស់អាសវៈព្រះអង្គគ្រាន់តែដាក់ឈ្មោះថាបញ្ញាវិមុតគាត់ទៅប៉ុណ្្នឹងទៅគុណចាមើលមើលគាត់តែអស់អាសវៈដូចគ្នាដែរព្រះនិព្វានដូចគ្នាដែរដូចគ្នាយល់ទេអ្នកគ្រូនឹងចឹងអញ្ចឹងចំពោះរឿងសមថយានិកដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងសតបដ្ឋានយើងកុំថាអ្នកនឹងចម្រើនតែសមថអត់វេទេ
ចម្រើនសមថៈដែលជាបាតនៃវិបស្សនាក៏ប៉ុន្តែបើសិនតែចម្រើនតែសមថៈអត់ជាបាតនៃវិបស្សនាទេអត់ហៅថាសតបឋានទេអត់រាប់បញ្ចូលក្នុងសតបឋានទេចាប់បានទេកន្លែងនេះបើសិនតែចម្រើនតែសមថៈដើម្បីឲ្យចិត្តស្ងប់អត់មានការចម្រើននៅវិបស្សនាទេមិនអាចថាអ្នកនឹងអ្នកចម្រើននៅសតបឋានមិនអាចថាបានទេថាបានតើតើអ្នកនឹងចម្រើនសមថៈដែលជាបាតនៃវិបស្សនាយល់ឮអញ្ចឹងគន់តែអ្នកដែលអត់បានចម្រើននៅសមថៈចម្រើនតែវិបស្សនាចង់ថាអ្នកនឹងចម្រើនសតបឋានក៏បានក៏បានយកស្ដាប់ស្ដាប់តនដែរគុណចាស់តននេះទេណានឹងឲ្យគុណចាស់ដែរអញ្ចឹងជើញដែរគ្រូនឹងហេមិនសួរមិនសួរដល់កត់សួរញ៉ាមខ្ញុំលោកគ្រូខ្ញុំគ្មានឆ្ងល់អីទៀតទេក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់បញ្ជាក់ការយល់ដឹងដែលលោកគ្រូបញ្យល់ថាតើខ្ញុំយល់នឹងខ្ញុំត្រឹមត្រូវដែរឬអត់ហ្នឹងចា៎លោកគ្រូមានភាសាអំពីសមថវិបស្សនានេះលោកគ្រូមានភាសាថានៅពេលដែលព្រះយោគេបចរលោកបានឈានទីថាបឋមឈានចា៎នៅពេលដែលលោកបានបឋមឈានហើយនៅដល់ពេលដែលលោកចាប់បឋមឈានលោកចាប់ផ្ដើមចម្រើនវិបស្សនាតាមមនោទ្វារវិថីពេលនោះលោកអាចបង្កើតកំណត់ដឹងយកដោយយោនិសោមនៈសិការៈហ្នឹងបដូរទ្វារវិថីរបស់លោកពីបញ្ញត្តិដែលនៅក្នុងបឋមឈានបដូរទៅជាបរមត្តទៅតាមមនោទ្វាវិថីចាដោយមាននាមធរនិងរូបធរជាអារម្មណ៍ប៉ណ្ណឹងឯងលោកគ្រូចាជួយអង្គឈានឫកអង្គឈានរបស់បឋមឈាននេះវិតកៈវិចារណៈបៃតេសុខៈអេកតាប៉ណ្ណឹងគឺជានាមធរគឺជានាមធរចឹងពេលដែលលោកយកអង្គឈាននឹងកំណត់ធ្វើជានាមធម៌ក៏មានន័យថាលោកបដូរអារម្មណ៍ទៅជាវិបស្សនាវិបស្សនាបានដឹងថាអង្គឈាននឹងមិនមែនសត្វគួរគឺជានាមចឹងពេលនឹងទ្វាររបស់លោកមានតែមនោទ្វារមួយឯងអត់មានប្រើបញ្ចទ្វារអីបានទេលោកគ្រូដោះចេញឲ្យស្រួលអារម្មណ៍របស់សតបឋានដែលជាបរមត្តយើងចេះថាអារម្មណ៍ដែលកំពុងតែប្រាកដស្ថិតក្នុងបច្ចុប្បន្នហ្នឹងណាក៏តាមពិតស្ថិតតែអារម្មណ៍សតបឋានអារម្មណ៍របស់វិសនាស្ថិតតែរលត់ទៅហើយទាំងអស់ក៏ប៉ុន្តែសភាវៈដែលរលត់នៅក្នុងទ្វារិវិថីនោះ
រលត់ទៅមែនក៏ប៉ុន្តែបន្សល់នៅលក្ខណៈគួរដល់សតិនិងបញ្ញាកំណត់បានអារម្មណ៍របស់វិបស្សនាសិតតែអារម្មណ៍រលត់ហើយទៅទាំងអស់អត់មែនអារម្មណ៍កំពុងតែប្រកបទេពីព្រោះយើងនិយាយថានៅពេលដែលចក្ខុវិញ្ញាណកំពុងតែកើតឡើងមែនទេតើវិបស្សនាកើតនៅក្នុងចក្ខុទ្វារិវិថីនឹងឬក៏មានទ្វារិវិថីផ្សេងស្រាប់ខ្ញុំសួរសិនណាខណៈដែលកំពុងតែឃើញរូបតាមចក្ខុទ្វារិវិថីនៅក្នុងចក្ខុទ្វារិវិថីមានតែរូបធម៌និងនាមធម៌កំពុងតែប្រកបអញ្ចឹងគាត់ចាណាតើវិបស្សនាដែលកំណត់ដឹងនៅរូបធម៌និងនាមធម៌ក្នុងចក្ខុទ្វារិវិថីនោះវិបស្សនានឹងនៅក្នុងចក្ខុទ្វារិវិថីឬក៏នៅក្នុងទ្វារិវិថីមួយទៀតកន្លែងនឹងតើយើងតើយើងយល់កន្លែងនឹងបានកន្លែងដោះស្រាយចំពោះអ្នកគ្រូនឹងបានតើវិបស្សនាដែលកំណត់ដឹងនៅរូបធម៌និងនាមធម៌ក្នុងចក្ខុទ្វារិវិថីណាខណៈដែលកំពុងឃើញហ្នឹងតើវិបស្សនាកំណត់ដឹងរូបធម៌ហ្នឹងនៅក្នុងចក្ខុទ្វារិវិថីឬក៏នៅក្នុងទ្វារិវិថីផ្សេងមួយទៀតអញ្ចឹងបើយើងថាវិបស្សនានឹងវានៅក្នុងចក្ខុទ្វារិវិថីអញ្ចឹងចក្ខុទ្វារិវិថីនឹងមានន័យឃើញផងមានវិបស្សនាផងអញ្ចឹងត្រូវដែរអត់ត្រូវទេអ្នកគ្រូអត់ត្រូវទេឃើញទេមែនទេអ្នកគ្រូជីកោះបើសិនជាវិបស្សនានឹងកើតនៅក្នុងចក្ខុទ្វារិវិថីអញ្ចឹងមានតែចក្ខុទ្វារិវិថីជាវិថីឃើញរូបផងជាវិថីវិបស្សនាផងវាដែរមានណាវាដែរមានណាយល់ទេអញ្ចឹងអញ្ចឹងដែលត្រឹមត្រូវគឺមានតែចក្ខុទ្វារិវិថីដែលមានការប្រកបរបស់រូបធម៌និងនាមធម៌អានឹងគឺជាចក្ខុទ្វារិវិថីឯវិបស្សនាដែលកំណត់ដឹងរូបធម៌និងនាមធម៌នៅក្នុងចក្ខុទ្វារវិថីដែលកំពុងប្រកបនោះជាវិថីផ្សេងមួយទៀតបើយើងស្រួលហើយហៅគឺជាវិបស្សនាវិថីជាមโนទ្វារវិថីផ្នែកវិបស្សនាមួយទៀតដើម្បីចក្ខុទ្វារវិថីឃើញរូបដល់តែមកមានទ្វារិវិថីថ្នាក់វិបស្សនាមួយទៀតចឹងចក្ខុទ្វារិវិថីនឹងនៅត្រឹងនៅនឹងឬក៏រលត់ហើយអញ្ចឹងអារម្មណ៍រូបធម៌និងនាមធម៌ដែលនៅក្នុងចក្ខុទ្វារិវិថីរលត់ហើយឬនៅរលត់អស់ហើយក៏ប៉ុន្តែចំពោះបរមត្តរូបធម៌និងនាមធម៌ដែលប្រកបនៅក្នុងចក្ខុទ្វារិវិថីរលត់ទៅមែនក៏ប៉ុន្តែនៅសល់លក្ខខណៈសំគួរនឹងវិបស្សនាកំណត់ដឹងនៅរូបធម៌និងនាមធម៌នោះបានក៏ឈ្មោះថាដូចជាកំណត់ដឹងនៅរូបធម៌និងនាមធម៌កំពុងតែប្រកបពីព្រោះទើបតែនឹងរលត់
ឧទាហរណ៍មកថាដូចជាខ្ញុំអង្គុយអញ្ចឹងមានអ្នកគេដើរកាត់វឹបខ្ញុំឃើញខ្ញុំឃើញហើយដល់តែខ្ញុំឃើញហើយអ្នកនឹងទៅបាត់ទៅមានប្រកបនៅមុខទៀតដែរក៏ប៉ុន្តែអាចចំណាំមុខបានដែរអត់ចំណាំបានឃើញទេគាត់ទៅសួរតែមិនបានចំណាំបានអ្នកនឹងទៅបាត់ហើយព្រោះទៅតែនឹងធ្វើទៅតែនឹងឃើញវានៅបន្សល់លក្ខណៈដើម្បីកំណត់បានអញ្ចឹងជាពោះរឿងវិបស្សនាអារម្មណ៍របស់វិបស្សនាដែលជារូបធម៌និងនាមធម៌នេះសិតតែអារម្មណ៍ដែលរួលត់ក៏តែកុំឲ្យរលត់ទៅយូរពេកទៅតែនឹងរួលត់អានឹងបានចាប់លក្ខណៈបានយល់ទេអ្នកគ្រូនឹងកន្លែងនេះគឺទីអ្នកគ្រូយល់កន្លែងនេះគឺត្រឹមត្រូវច្បាស់ល្អហើយកុំថាសតបឋាននៅក្នុងចក្រទ្វារអត់បានទេណាគឺទ្វារវិថីនេះឯងដែលជាទ្វារវិថីសតបឋាននេះឯងដែលជាទ្វារវិថីព្រះសម្មាសម្ពុទ្ធរកឃើញប្រាប់យើងដើម្បីទៅកាន់ព្រះនិព្វានបើយើងអត់ចម្រើនទៅតាមព្រះអង្គទេអត់មានផ្លូវដើម្បីទៅកាន់ព្រះនិព្វានទេកុសលនឹងឯងដែលជាកុសលទៅកាន់ព្រះនិព្វានអញ្ចឹងទ្វារវិថីនេះគឺជាទ្វារវិថីខ្ញុំកណាចេះថាគឺជាទ្វារវិថីដែលរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គប្រកាសប្រាប់យើងឲ្យយើងប្រតិបត្តិដើម្បីកំណត់ដឹងនៅរូបធម៌និងនាមធម៌ក្នុងទ្វារវិថីទាំង5មួយណាមួយអាទ្វារវិថី6នេះដល់ថ្ងៃនេះអត់ប្រពុតក៏វាកើតដែរសិតតែទ្វារវិថីទៅកាន់ភពអទាំងអស់តែចំពោះទ្វារវិថីដែលព្រះអង្គប្រាប់នេះជាទ្វារវិថីឋានៈវិបស្សនាឬក៏វាសតបឋានវិថីនេះគឺជាទ្វារវិជាមโนទ្វារវិថីជាមโนកម្មហើយជាទ្វារដែលប្រព្រឹត្តទៅដើម្បីទៅកាន់ព្រះនិព្វានតែម្ដងរបស់ព្រះសម្មាសម្ពុទ្ធដាក់តនេះនេះគ្រូដែលណាសាសួរមកទៀតអ្នកគ្រូអញ្ជើញអញ្ជើញអ្នកគ្រូហេអេអ្នកគ្រូសិនណាមានសពនអនឡាញជាបឋមនេះខ្ញុំសូមកណ្ដាសូមនមស្ការចំពោះគុណនៃប្រតនត្រៃទាំង3ដោយសេចក្តីគោរពក៏ដូចជាចម្រើនពរលោកគ្រូធម្មបណ្ឌិតនិងចម្រើនពរដល់សិស្សានុសិស្សជាពិសេសលោកគ្រូឈិតជកងលោកគ្រូមុំលោកគ្រូលកលៀបជាដើមទៅក្នុងទីនេះអញ្ចឹងគឺការធម្មសន្ទនាគឺបរិយាយដោយច្រើនតាក់ទងនៅក្នុងធម៌ប្រតិបត្តិនៅក្នុងអរិយមគ្គដែលប្រកបដោយអង្គ8ប្រការហើយខ្ញុំកណាថ្មភាពក៏នឹកឃើញមើលនៅក្នុងសាវត្ថីនិទាននៅក្នុងបឋមពលៈករណីយសោតហ្នឹងគឺព្រះអង្គប្រកាសសម្ដែងជាមួយនឹងភិក្ខុទាំងឡាយថាការងារទាំងឡាយនីមួយដែលបុគ្គលបានធ្វើដោយកម្លាំងការងារទាំងអស់ហ្នឹងបុគ្គលដែលអាស្រ័យនៅលើផែនដីហ្នឹងគឺមានអស់ហើយហើយបានព្រះអង្គសម្ដែងជាមួយនឹងភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយភិក្ខុអាស្រ័យនៅសិលស្ថិតនៅក្នុងសិលទើបចម្រើននៅមគ្គប្រកបដោយអង្គ8ប្រការដ៏ប្រសើរហ្នឹង
ឲ្យក្រាស់ក្រែលប្រកបដោយអង្គ8ប្រការក៏យ៉ាងនោះដែរអញ្ចឹងសូមឲ្យលោកគ្រូជួយបញ្ជាក់ថាភិក្ខុដែលអាស្រ័យនៅសិលស្ថិតនៅក្នុងសិលទើបចម្រើននៅមគ្គដែលប្រកបអង្គ8ប្រការនឹងឲ្យក្រាស់កែលតើនៅក្នុងសក្តីពុទ្ធិកានឹងតើមានអត្តន័យបជាយ៉ាងម៉េចដែរឬក៏ថាប្រសិនបើបុគ្គលឯណានីមួយដែលគាត់អត់បានចម្រើននៅសិលទេអត់បានវាចាក់បងឬក៏ការដែលវាចាក់នៅអំពើជាទុច្ចរិតទេតើការដែលប្រតិបត្តិនៅអរិយមគ្គដែលប្រកបដោយអង្គ8ប្រការនឹងអាចប្រព្រឹត្តឲ្យក្រាស់ក្រែលឲ្យចម្រើនទៅបានទេនឹងសូមអនុមោទនីគណៈគណៈសូមអរគុណអូបញ្ហាកម្មអរគុណចាស់ល្អមែនតើព្រះអង្គបានសាសួរថាតើសម្ពុទ្ធព្រះអង្គទ្រង់សំដែងដូចជាយើងរាល់ថ្ងៃដែលរស់នៅគឺតើតើមានផែនដីជាទីអាស្រ័យយ៉ាងណាមគ្គគឺអរិយមគ្គប្រកបដោយអង្គ8ប្រការកើតឡើងចំពោះបុគ្គលណាតើតើបុគ្គលនឹងឯងមានសិលបើអត់មានសិលទេគឺមគ្គដែលជាអរិយមគ្គហ្នឹងក៏អត់មានដែរតើដូច្នោះដែរឬទេបុគ្គលម្ចាស់នៅក្នុងពុទ្ធសាសនាយើងនេះក្នុងផ្លូវទៅកាន់ភពផ្លូវទៅកាន់ភពបើយើងធ្វើដំណើរទៅកាន់ភពទោះជាមានសិលក្តីឬក៏អត់សិលក្តីចេះតែទៅបានហើយចំពោះដំណើរទៅក្នុងភពក៏ប៉ុន្តែដំណើរទៅកាន់ព្រះនិព្វានដោយអរិយមគ្គប្រកបដោយអង្គ8ប្រការផ្លូវនេះគឺជាផ្លូវរបស់បុគ្គលបរិសុទ្ធមិនបរិសុទ្ធគឺអត់អាចធ្លាក់ចូលផ្លូវរបស់ព្រះអង្គបានអញ្ចឹងត្រូវតែមានសិលដាច់ខាតជាទីអាស្រ័យអញ្ចឹងឯងបានជាមានភិក្ខុមួយអង្គចូលទៅក្រៅថ្វាយបង្គំព្រះដ៏មានព្រះភិក្ខុហើយក៏ក្រៅថ្វាយបង្គំទូលសួរថាបបពិតព្រះអង្គដ៏ចម្រើនសូមព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌សំគួរដល់ខ្ញុំព្រះអង្គណាបានស្ដាប់នៅធម៌របស់ព្រះអង្គដោយសង្ខេបហើយក៏ជាបុគ្គលមួយអ្នកឯងជាបុគ្គលមានស្មារតីជាបុគ្គលមានព្យាបាលនៅកិលេសមានបញ្ជាមានចិត្តបង្អោនទៅកាន់ព្រះនិព្វានបានព្រះអង្គសម្ដែងមកថាមនីភិក្ខុសបោណាអ្នកដែលមកសួរតថាគាត់ឲ្យកាន់តែបានមកសួរក៏ប៉ុន្តែអត់ធ្វើតាមបានទៅថ្វាយគុំសួរកាន់តែអត់ធ្វើតាមភិក្ខុនោះដឹងខ្លួនតើមកដឹងខ្លួនប្រើភញ្ញនៈផ្សេងទៀតបោះពេតព្រះអង្គដ៏ចម្រើនសូមព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌ដោយសង្ខេបលមមដែលខ្ញុំព្រះអង្គជា
ទាយាតនេះជាទាយាតទាយាតនេះគឺជាអ្នកទទួលនៅមួររដក់របស់ព្រះអង្គដើម្បីឲ្យខ្ញុំព្រះអង្គបានយល់សេចក្តីក្នុងភាសិតរបស់ព្រះដ៏មានប្រភេទភិក្ខុនឹងរតនាម្ដងទៀតបានព្រះអង្គទ្រង់សម្ដែងនៅបន្តមនេភិក្ខុដូច្នោះអ្នកកប់បីជំរះក្នុងកុសលធម៌ទាំងឡាយជាខាងដើមជាមុនសិននឹងព្រះអង្គសម្ដែងអញ្ចឹងគាត់ចាអ្នកចូលជំរះក្នុងកុសលធម៌ទាំងឡាយជាខាងដើមជាមុនសិនបានព្រះអង្គសម្ដែងថាមេភិក្ខុតើភិក្ខុជំរះក្នុងកុសលទាំងឡាយជាដើមជាមុនសិនដូចម្ដេចសិលបរិសុទ្ធមួយទិដ្ឋិត្រង់មួយអញ្ចឹងបានសេចក្តីថាទ្រឹស្ដីរបស់ព្រះអង្គនេះវាជាថាត្រូវតែមានសិលជាដំបូងគឺសិលបរិសុទ្ធពាក្យថាសិលបរិសុទ្ធពាក្យថាសិលបរិសុទ្ធគឺជាសិលដែលអត់ជាប់ទៅដោយតណ្ហានិងទិដ្ឋិគឺជាសិលដែលប្រព្រឹត្តទៅដើម្បីសមាធិគឺជាសិលដែលប្រព្រឹត្តទៅដើម្បីរំលត់គឺជាសិលដែលប្រព្រឹត្តទៅដើម្បីទៅកាន់ព្រះនិព្វានអានឹងបានសិលបរិសុទ្ធអញ្ចឹងបានជានៅក្នុងអវាទបដិមោកមេបុជាព្រះអង្គសម្ដែងសัพពបស្សអកករណំដំបូងគុណចាកិរិយាមិនធ្វើបាបមួយបើយើងអត់តន់ឈប់ធ្វើបាបទេអត់អាចធ្លាក់ចូលផ្លូវរបស់ព្រះអង្គបានពីព្រោះផ្លូវរបស់ព្រះអង្គគឺជាផ្លូវរបស់អ្នកឈប់ធ្វើបាបផ្លូវទៅកាន់ព្រះនិព្វានណាគុណចាគឺជាផ្លូវរបស់អ្នកឈប់ធ្វើបាបបើយើងអត់តន់ឈប់ទេអត់អាចចូលក្នុងផ្លូវរបស់ព្រះអង្គបានទេអញ្ចឹងវិបស្សនាអត់កើតទេសមថៈអត់កើតបានទេវិបស្សនាដូចជាអរិយមគ្គណាអត់កើតបានទេពីព្រោះមគ្គហ្នឹងគឺជាផ្លូវបរិសុទ្ធដល់តែយើងអត់បរិសុទ្ធអត់អាចចូលចុះក្នុងផ្លូវរបស់ព្រះអង្គបានទេផ្លូវទៅកាន់ព្រះនិព្វានគឺផ្លូវរបស់អ្នកឈប់ធ្វើបាបនេះសំណួរដែលគុនចាបានលើកមកទីក្តីប៉ុណ្ណឹងស្ដាប់បាននេះគុនចាណាគណាអញ្ចឹងបដិបទាក៏មានត្រូវមានបុព្វភិយបដិបទាមួយទៀតបុព្វភិយបដិបទានឹងឯងមាន4នោះគុនចាបានឯមកសង្វរៈសិល1ឥន្ទ្រិយៈសង្វរៈសិល1ហោជិនេមត្តញ្ញុតា1នឹងបដិជាកិរិយោ1នេះឯងគឺជាធរខាងដើមមុននឹងបាននៅបដិបទាបើអត់មានធរនឹងបរិសុទ្ធទេអញ្ចឹងវិបស្សនាអត់កើតឡើងចឹងត្រូវរក្សាសិលឲ្យបានល្អណាតបាននេះចឹងអញ្ចឹងប៉ុណ្ណឹងសំគួរទៅកូនចាស់កណាអរគុណជាអ្នកគ្រូអញ្ជើញអ្នកគ្រូអ
រណាសូមនមស្ការគុណចាស់គ្រប់ព្រះអង្គនិងជម្រាបសួរលោកគ្រូព្រមទាំងអ្នកគ្រូលោកគ្រូទាំងអស់និងញាតិបធរទាំងអស់ខ្ញុំកណ្ណាសូមសួរលោកគ្រូថាមានថ្ងៃមួយនោះគេយប់ជ្រៅទៅរៀបថាហេវហេវខ្លាំងហើយក៏មានគំនិតថាទ្រាំថាអឺហេវក៏ហេវទៅមិនទៅជាចាប់អារម្មណ៍អីនឹងការឃ្លានហ្នឹងណារួចហើយក៏សងំគេងទៅដល់ម៉ោង 7:00 ភ្លឺហើយខ្ញុំក៏នឹកឃើញថាដូចជាទ្រាំមិនបានតែពេលទ្រាំមិនបានហ្នឹងក៏ចុះទៅញ៉ាំបាយចុះទៅញ៉ាំបាយហើយញ៉ាំនំចំណីហើយក៏មានអារម្មណ៍ថាចំចិត្តអីដែលកើតឡើងនាំអាត្មាអញមកកាន់ទីនេះមកហូបបាយតើជាមាត់ឬក៏កាពះឬក៏ជាចិត្តស្អីតើការនឹកគិតអញ្ចឹងជាយោនិសោឬក៏ជាវិបស្សនាលោកគ្រូសូមលោកគ្រូជួយបកស្រាយថ្ងៃនឹងជាថ្ងៃបោសតអត់មែនទេធម្មតាគេហ្នឹងធម្មតាក៏ប៉ុន្តែអាសេចក្តីឃ្លានហ្នឹងកើតឡើងសេចក្តីឃ្លានកើតឡើងត្រមដែរក៏ត្រមរត់ដល់កម្រិតដែលត្រមអត់បានចឹងនេះពិសាបាយចឹងការដែលអ្នកគ្រូកំពុងតែពិសាបាយឬពិសាបាយរួចសង្កេតមើលថាចិត្តដែលនាំអ្នកគ្រូមកពិសាបាយនឹងជាចិត្តអ្វីណាអ្នកគ្រូណាការនេះអ្នកគ្រូគ្រាន់តែជាការពិចារណាអត់មែនជាវិបស្សនាទេអ្នកគ្រូយោនិសោមានក៏ប៉ុន្តែយោនិសោនេះគឺជាយោនិសោឋានៈពិចារណាមែនយោនិសោឋានៈវិបស្សនាទេក៏តែបើខណៈនឹងបើអ្នកគ្រូកំពុងទៅពិសាបាយក្តីឬគឺពិសាបាយរួចខណៈនឹងអ្នកគ្រូមានយោនិសោមេរសការៈទៅក្នុងទ្វីរវិថៃព្រោះនៅខណៈនឹងអ្នកគ្រូមានយោនិសោអត់ទៅទៅរស់ទ្វីគ្រាន់ទៅរស់សភាពនៃចិត្តដែលនាំមកពិសាបាយនេះតើចិត្តនឹងជាចិត្តអ្វីអានឹងគឺក្នុងការពិចារណាទេវាអត់ចូលលក្ខណៈរបស់រូបធម៌និងនាមធម៌ឯងវានៅក្នុងកសោបនៃបញ្ញត្តិដែលឈ្មោះថាចិត្តតែដកដែរអញ្ចឹងគឺក្រន្តជាយោនិសោមនសិការៈក្នុងការពិចារណាធម៌ដែលមានរឿងរ៉ាវដោយអ្នកគ្រូមកពិសាបាយអញ្ចឹងណាអ្នកគ្រូឲ្យចុះបើសិនជាខណៈនឹងបើមានយោនិសោមនសិការៈឋានៈសតិប្បដ្ឋានយ៉ាងម៉េចវិញកាលណាអ្នកគ្រូកំពុងតែពិសាបាយក្តីឬក៏អ្នកគ្រូពិសារួចហើយក្តីត្រូវមានយោនិសោមនសិការៈមកក្នុងទ្វីរវិថីអានឹងបានចុះអាចញ៉ាំងអវិបស្សនាកើតបានណាអ្នកគ្រូខណៈអមតអ្នកគ្រូអ្នកគ្រូកំពុងតែពិសាខណៈនឹងអ្នកគ្រូបានមានយោនិសោមនសិការៈរឿងដែលកំពុងតែពិសានេះជារឿង
ក៏ប៉ុន្តែបើនៅក្នុងរឿងយើងគិតគូយ៉ាងម៉េចយ៉ាងម៉េចអានឹងគឺជាក្រន់តែពិចារណាអត់មានវិបស្សនាទេប៉ុន្តែដល់បើថាទៅជាវិបស្សនាកំពុងតែពិសាបាយមានរឿងពិសាបាយអញ្ចឹងត្រូវបំបែករឿងនឹងទៅជាទ្វារវិថីសិនស្ដាប់ស្ដាប់ពាក្យនឹងបានអត់ត្រូវបំបែករឿងនឹងឲ្យវាបែកទៅតាមទ្វារវិថីសិនអាបំបែកបាននឹងគឺយោនិសោហ្នឹងតារឿងដែលកំពុងពិសាបាយនេះតើប្រមូលចិត្តដោយយោនិសោមេរសការៈក្នុងទ្វារណានឹងក្នុងទ្វារណាក្នុងជីវហាទ្វារនិងមេណោទ្វារឥឡូវយើងនិយាយជីវហាទ្វារដល់តែមានយោនិសោមេនសការៈប្រមូលចិត្តទាំងអស់ឲ្យវានឹងត្រង់ជីវហាទ្វារអញ្ចឹងយោនិសោមេនសការៈនេះប្រមូលទៅរស់កម្មដ្ឋានរូបធម៌និងនាមធម៌ឲ្យនឹងទំរំនឹងសតិនិងបញ្ញាកើតឡើងកំណត់ដឹងរូបធម៌និងនាមធម៌ដែលកំពុងប្រកបតាមជីវហាទ្វារនេះជាវិបស្សនាយល់ទេអ្នកគ្រូអញ្ចឹងសប្តាហ៍ថ្ងៃនេះយើងវាប្រឡូកជាមួយនឹងរឿងរហូតរឿងរៀនរឿងជីឡានរឿងពិសាបាយរឿងដើររឿងដេកបើនៅគិតទៅក្នុងរឿងអញ្ចឹងគ្រាន់តែបើថាពិចារណាធម៌បើគាត់ពិចារណាធម៌ណាកូនចាគាត់តែអត់ចូលវិបស្សនាទេបើចង់ឲ្យចូលវិបស្សនាត្រូវយករឿងនឹងមកបំបែកឲ្យចេញជាតាមទ្វេណាកូនចាហើយមានយោនិសោមនសការៈកំណត់នៅរូបធម៌និងនាមធម៌ត្រង់ទ្វេណាមួយនៅលើយើងតើទ្វេណាដែលច្បាស់កំណត់ត្រង់ទ្វារសង្កេតយកកម្មដ្ឋានរូបធម៌និងនាមធម៌លោតេយោនិសោនេះឯងដែលជាបច្ច័យរបស់សតិនិងបញ្ញាកើតឡើងកំណត់ដឹងនៅរូបធម៌និងនាមធម៌ពីព្រោះធម៌វាកើតឡើងពីបច្ច័យកូនចាវាតលមានបច្ច័យបានកើតឡើងបានយោនិសោនេះសក្ការនេះជាបច្ច័យនៃសតិនិងបញ្ញាកំណត់ដឹងនៅរូបធម៌និងនាមធម៌អានឹងទៅជាវិបស្សនាអ្នកគ្រូស្រាប់បាននេះទេណានឹងយើងរៀនចាយល់លេងចាដូចជាកំពុងស្ដាប់នៅពធអីឡូវនេះនេះរឿងឯងរឿងឯងរឿងដែលយើងកំពុងស្ដាប់នៅពធក៏ប៉ុន្តែយករឿងនឹងមកចែកទៅពីរឿងដែលកំពុងស្ដាប់នៅពធនេះតាមភ្នែកឃើញអីឃើញឯងមានរឿងស្ដាប់ពធណាតាមភ្នែកឃើញរូបឲ្យចុះបំបែកទៅតាមទ្វារទៅជាអីសំឡេងឲ្យចុះបើយករឿងនេះបំបែកតាមទ្វារច្មោះស្អី clan បើយករឿងនេះបំបែកតាមទ្វារជីវហាទ្វារស្អីរស់បើយករឿងនេះបំបែកតាមផ្លូវកាយអីផោតថាពែយល់ទេចាអញ្ចឹងយើងយករឿងហ្នឹងបើយើងទុកនៅក្នុងរឿងវានៅតែអារម្មណ៍បញ្ញត្តិអញ្ចឹងអត់ដឹងទេវានៅតែឈ្មោះទៅអញ្ចឹងអញ្ចឹងតែបីឲ្យចង់ដឹងកំណត់នៅរូបធម៌និងនាមធម៌យើងយករឿងនឹងបំបែកឲ្យចេញឲ្យទៅតាមទ្វារសិនហើយមានយោនិសោមនសការៈត្រង់ទ្វារណាមួយកុំឲ្យទ្វារទាំងអស់ណាទ្វារទាំងអស់ចាប់អត់បានទេត្រង់ទ្វារណាមួយ
ទ្វារណាក៏ដោយឲ្យតែយើងបានស្គាល់កំណត់ដឹងរូបធម៌និងនាមធម៌បានដោយសតិនិងបញ្ញាហើយសូមបីតទ្វារដតីក៏កំណត់បានស្វ័យប្រវត្តិចឹងតែម្ដងដូចខ្ញុំស្គាល់អ្នកគ្រូជីកងឬខ្ញុំស្គាល់អ្នកគ្រូខ្ញុំស្គាល់នៅនឹងកុលបរិយឲ្យចុះលោកខ្ញុំជួបនៅពេញស្គាល់ដែរដោយតែគ្នាយ៉ាងណាបើយើងកំណត់ដឹងនៅរូបធម៌និងនាមធម៌ស្គាល់ដោយសភាវៈគណៈពិតប្រកបឲ្យតាមចក្ខុធឿរីថៃដល់តែយើងមានយោនិសោមនសិកាត្រង់សោតថាវក៏នៅតែស្គាល់ព្រោះអាលក្ខណៈនឹងវានៅដល់ដដែលជារូបធម៌និងនាមធម៌លឿនចឹងតែម្ដងស្ដាប់បាននេះចឹងនឹងអញ្ចឹងសេចក្តីហ្នឹងអ្នកគឺចាប់បានទេណាទៅតែកាសួរអីទៀតកន្តែម៉ោង 4:36 នាទីហើយសំណួរនេះចាំមានពេលទៅនេះព្រោះសំណួរនេះណាយ៉ាងកន្តែបើវិភាសាអញ្ចឹងល្អមានចំណេះចេះដឹងច្រើនហ្នឹងហ่ะអញ្ចឹងប៉ុណ្ណឹងទៅណាជុំទុកមួយម៉ោងកន្លះដើម្បីទៅផ្ទះអញ្ចឹងបុណ្យកុសលទាំងប្រគុណម្ចាស់ដែលជាអធិបតីនៅក្នុងការសន្ទនាវត្ថុនេះហើយនឹងបុណ្យកុសលនៃគ្រូអ្នកគ្រូលោកតាលោកយាយលោកមីអ្នកមីងបងប្អូនប្រុសស្រីទាំងអស់ដែលកើតឡើងដោយបុណ្យកុសលក្នុងការសន្ទនាព្រះធម៌នេះសូមនាំមកនៅបច្ច័យដើម្បីបានសម្រេចដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាកុំឲ្យខ្លាយទៅជាអវ័យដល់តីឡើយសូមអនុមោទនីอาคาสัทธาจะพรมัตถะเตเวเนเกมาอภิกาปัญญาโนอนุโมตันตะเกรันตะคันต่อสาสนังอาคาสัทธาจะพรมដល់ឋានផលទៅតាមកិច្ចពោសលកម្មនាងកា
សព្វេភិកិសវន្តទេយេតੰកតੰសុវិតិតੰតនੰបញ្ញាបលੰមយាយេចាសតនជាណន្តទេវាកន្ធានិវេតយុងសព្វេលោកំឯយេសត្តាជីវន្តាសាធុសាធុសាធុ